ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเกชันโตโสภิรตเวโจอาตัสสะอจุตังอิสังติสวานะตังภิรตเวโจสมโติอิเสนาสหโพสาธโวให้สาธุสัพพะพรទាំងឡាយយាយហើយដល់កាលនោះរីជួចព្រាមដល់ចាញ់អំពីចេតបត់បង្ហាញផ្លូវទៅដោយយល់មហាឥសីមួយរូបឈ្មោះអាចតមហាឫសីកើជួចក៏មានសេចក្តីត្រេកអរសំណេះសំណាងជាមួយនឹងឥសីសោសានៅបាត់ព្រះគាថាដូច្នេះកិច្ចជនុផោតោកោសលង្កញ្ចផោតោអនាមយ៉ាងកញ្ចឧឆេនយាបេថកញ្ចមូលផលាកិច្ចដង្សាចមកសាអពមេវសរង្សបាវនេពាលមិគាកេនេកញ្ចហង្សានវចតិតិភោតាបសបបិណតាមហារសីដល់ប្រសារាយអញខ្ញុំចង់សួរដណ្ដឹងអម្ចាស់អំពីការអ្នកមកសាងភ្នួបួសជាមហារសីសូត្រមន្តចម្រើនមេត្តាភាវនានៅនីប្រៃស្ងាត់ច្រងំម្នាក់ឯងរីជំងឺអាពាតជាធិនឹងញ៉ាំងបៀតបៀនពាធាអ្នកនៅអាស្រមបត់នេះឬទេមួយសោតអ្នកបីទុកភ័យចង្រៃឧបទ្រពពុំស្រណុកជាកលយុគននីប្រៃសពថ្ងៃនេះតើញ៉ាំងមានឬទេបបិទ្ធព្រះតបោះឫសីប្រសាយាយនាស្វែងរកផ្លែឈើមើមឈើមកចិញ្ចឹមអាត្មាដោយអ្នកបួសនាប្រៃនេះតែញ៉ាំងមានឬទេមួយសោតរីមូសសុយស្រង់ស្រួយផ្ទួយក្អែបមងមមាយកន្ទែងអាវផងផ្សំច្រឡំនេះទៅនៅពោះតូចពោះធំថ្លាន់ថ្លែងចាដំរីមួយសោតរីមរឹកពីយងខ្នងផងទាំងឡាយដោយច្រើនមានរាជសីដំរីសឹងខ្លារមាសតន្សងខ្លងគោប្រៃតែញ៉ាំងមានច្រើនឬទេចូលអ្នកសំដែងថ្លែងប្រាប់ដោយនៅពំណត់នងតាបសោអហក្សិននោះតបោះឫសីស្ដាប់ពាក្យជូចព្រាមហើយក៏សូត្រជាបាតគាថាដូច្នេះកុសលាញ់ជេវមេព្រះមេអថោព្រះមេអនាមិយ៉ាងអថោឧឆេនយាពេមេអថោមូលផលាអថោដង្សាចមកសាអបមេវសរង្សបាវនេពេលមេគាកេនេហង្សាមៃហង្នវចតៃទេពហូនិវសពោតានិអសមេសមតោមេមេនីភិជានាមិឧបណង្អាពាធាំងអមនោរមង្ស្វាកតន្ទេមហាព្រះមេអថោទេអនុរាកតាំងអន្តោពវិសភតន្ទេបតេបខាលយសតេតេនុកានិបយាលានិមតុកេកាសសមារិយោផលានិខតកបានិភុញ្ចព្រះមេវរង្អិទាំងបេបានិយ៉ាងសតាំងអភតੰក្រិកបរិយតតោបៃវមហាព្រះមេសចេតវੰអភិនិខੰសៃតិព្រះមេហៃព្រះម៉ើយរាអញមកសាងភ្នួបួសជាមហាឫសីនៅនីជាអំឡុងម្លេះហើយអ្នកបីហៅមានជំងឺអាពាបជាធិអវ័យនឹងមកបៀតបៀនអញឲ្យចតុកមិនស្រណុកនឹងសោតមន់ចម្រើនមេត្តាភាវនាពំបានដូចជាចៅដណ្ដឹងសួរអញនេះអត់អង្គឺមែនឡើយមួយសោតចៅព្រះម៉ើយរីនឹងស្វែងរកផ្លែឈើមើមឈើផងទាំងឡាយមកចិញ្ចឹមជីវិតអាត្មាដោយនៅអ្នកបួនៅនេះឲ្យដកប្រៃនេះមានច្រើនងមួយសោតហើយចៅព្រះម៉ើយរីសុចស្រួយមមងមមាកន្ទិញអាវនៅពោះក្អែបផ្ទួយខ្ចាដំរីដ៏មានច្រាំងក្តាប់ដល់ពះពេញនេះទៅនៅមរឹកពីសាហៅផងទាំងឡាយជាដើមគឺរាជសីដំរីព្រៃគោក្របីខ្ទីងសឹងនឹងអាចមានមកបៀតបៀនអាត្មាដូចជាចៅដណ្ដឹងនោះឥតអង្គឺមែនឡើយព្រះមេហើយតាព្រះម៉ើយអ្នកអញមកសាងភ្នួបួសអាស្រ័យនៅទីនេះជាអំឡុងម្លេះហើយតែងសូត្រមន្តចម្រើនមេត្តាភាវនាជាច្រើនក្រាន់អងរីនឹងមានជំងឺអាពាបជាទីឲ្យចតុកពុំស្រណុកដល់មួយពេលនោះឥតអង្គឺមានឡើយព្រះម៉ើយចៅអមោអំពីឋានឆ្ងាយសំក្តៅក្រហាយចូលចៅអញ្ជើញទៅងូតទឹកជំរះអង្គសម្រងក្បាលត្រអៅចិត្តហើយអង្គុយសម្រានអងហើយចៅព្រះម៉ើយបើព្រះស្ដែងឃ្លានអាហារក៏អញ្ជើញព្រះស្ដែងជ្រើសរើសរកផ្លែឈើឯណាទុំខ្ចីក្តីដ៏មានទុនលាប់នៅបង្កើសេមន់សង្ឃោខ្វាត់គុយស្រកុំទុំល្អល្អសឹងប្របីឧត្តមប្រឡាក់នៅទឹកខ្មុំផ្លិតអញ្ជើញព្រះស្ដែងបរិភោគចោះព្រះម៉ើយទោះស្រែទឹកសោតចូលព្រះស្ដែងដងទឹកនៅអាងតូចនោះថ្លាត្រជាក្រអូបគឺអញដងមកអំពីអូជ្រោះភ្នំវងគាត់កំណត់ត្រង់ស្រះបោកខរណីព្រះស្ដែងកំបីសន្តិចចិត្តឡើយ
ទោះបើមានប្រាថ្នាអ្វីក្តីនោះចូលប្រស្ដែងថ្លែងប្រាប់អញ្ញងជូចកោអហតើបតាជូចកសោសានៅបាត់ព្រះគាថាដូច្នេះបដិកហេតាំងយ៉ាងតិនងសពសៈអខិយ៉ាងកតាំងសញ្ជយសៈសកាំងបតាំងសេវិហេវបវាសេតាំងតមហង្ទសនមេកតោយតិជានិសិសង្សមេតិភោតាបសៈបពិតព្រះតបោះរស័យដាក់ចម្រើនហើយរីឯផ្លែឈើមើមឈើផងទាំងឡាយគឺអ្នកប្រដាប់ជាអាហារក្រយ៉ាទទួលភ្ញៀវនោះក៏អញខ្ញុំទទួលយកគ្រាន់តែនឹងបរិភោគប៉ុណ្ណោះបពិតអម្ចាស់សើយខ្ញុំនេះមិនប្រាថ្នាការឯទៀតឡើយគឺព្រះបាទស្រីសញ្ជ័យដកជាព្រះវររាជបិតាទ្រង់ត្រាស់ប្រើអញខ្ញុំឲ្យមកទូសួរព្រះរាជបុត្រសម្លាញ់តបិតទ្រង់ប្រាស់មកជាយូរលងហើយតើអ្នកដឹងលំនៅព្រះបាទស្រីវេសន្តរព្រះអង្គគង់នៅត្រង់ឋានឯណាមិញក៏ចូលអ្នកសម្ដែងថ្លែងប្រាប់អញខ្ញុំដោយនៅពាក្យពិតក៏អញខ្ញុំនឹងទៅអញ្ជើញព្រះអង្គមកឆាប់ហងតែបសោអហតបោះរស័យនោះស្ដាប់ពាក្យព្រាមស្រដីពីរោះយល់ហាក់ដូចជាឆ្ពោះបើមានប្រាថ្នាទៅសោតសាជាបាត់គាថាដូច្នេះអ្នកភវੰអតិបញ្ញថੰសេវិរិយសតស្សនងមញ្ញេភវੰបដ្ឋយតិរញ្ញោភរិយੰបតិតពាំងមញ្ញេកណហាចិនងទាលីទសញ្ចអិចសេអថវិតយោមេតាបតេរញ្ញានេតុមេកតោអ្នកតសភោតាវិចន្តិធនតនញ្ចព្រមណាតិភោព្រមណៈហើយចៅព្រាមហើយមរៀងច្នោះឡើយរីព្រះស្ដែងព្រាមឯងនេះមកប្រាថ្នាចង់យល់ព្រះបាទស្រីវេសន្តរជាព្រះរាជបុត្រព្រះបាទសិរីសញ្ជ័យនោះថាបើដោយអញគិតនេះសំយកជានឹងមកប្រាថ្នាសុំសម្ដេចព្រះរាជាមាត្រីជាស្រីប្រកបនៅលក្ខណៈនោះក៏ពុំដឹងនឹងប្រាថ្នាមកសុំនាងក្រស្នាទៅធ្វើជាខ្ញុំស្រីឬមួយមកសុំចៅជាលីទៅធ្វើជាខ្ញុំប្រុសក៏ពុំដឹងឡើយរីឯព្រះបាទស្រីវេសន្តរនោះព្រះអង្គគង់នៅនីប្រៃនេះរីស្រូវអង្គសម្ពត់សៅអៅស្បីសឹងគ្មានឡើយប្រាក់មាសខ្ញុំប្រុសស្រីមួយក៏គ្មានដំរីសេះរទេសគោក្របីនោះសោតក៏គ្មានតែប្រពន្ធនឹងកូនសឹងបួសជាមហាឫសីហើយតើព្រះស្ដែងនឹងមានបើប្រាថ្នាអ្វីទៀតតែទុតវាជូចកោអហក្សិននៅកៅជព្រាមស្ដាប់ពាក្យមហាឫសីស្រដីពុំពិរោះដូចឆ្នោះហើយឆ្លើយវិញសុបសាជាបាតគាថាដូច្នេះអកតៈរូបាហੰភោតោនហੰយាចេតមេកតោសហមទស្សនបរិយាយ៉ាងសនវិសោសទាសុខតថពពោសេវិហិរាជាងសេវិហិវបវាសេតោតមហੰទស្សនមេកតោយតិជានិសិសង្សមេតិភោតាបសៈបបិណតាមហារសយាយអ្នកពុំទាន់ស្ដាប់អស់សេចក្តីរបស់អញខ្ញុំកើអ្នកដៀលត្រកោះកម្រោះមកឲ្យអញខ្ញុំដូច្នេះហៅទៅសំគួរទេណែអ្នកតាអើយអញខ្ញុំនេះនឹងសម្ដែងថ្លែងប្រាប់អ្នកតាអ្នកអញនេះជាព្រាមមានសូវសត្យាអញខ្ញុំចង់យល់ព្រះបាទស្រីវេសន្តរជាអ្នកមានសូវពីព្យាយាមនោះជាអ្នកបួសក៏អញខ្ញុំមកតាំងអំពីការអ្នកស្រីពីរះគេបំបបងព្រះអង្គនោះមិនដែលបានដំណឹងមិនដែលបានយល់ព្រះអង្គឡើយហេតុនេះបានជាអញខ្ញុំមកដោយនៅព្រះបាទសិរីសញ្ជ័យព្រះអង្គប្រើមកភន្ទេតាបសៈបពិតព្រះតបោះរស័យដកប្រសើរហើយទោះយោបីអ្នកដឹងលំនៅព្រះបាទសិរីវេសន្តរដកជាខ្សាត់ប្រសើរនោះចូលអ្នកណែនាំប្រាប់អញខ្ញុំដោយនៅពេនរីគុណចម្រើនដល់អ្នកនោះនឹងប្រសើរក្តាប់អងសោតសៈវេចនੰសុត្វាសត្យហេត្វាហោតុស្វេទសេសាមិទេអចតវេអធេវសាហៃតិតាំងផលាបលេហេសន្តពេត្វាបនតិវសេមកੰតសេនតោតកណហដ្ឋังបសារេត្វាអហហេសាធុសបរោះផងទាំងឡាយយាយរីព្រះអចតមហារស័យនោះស្ដាប់ពាក្យព្រាមស្រដីដូចឆ្នោះហើយក៏ជឿថាមានពិតស្មោះខ្សិននោះមហារស័យយកអស់ផ្លែឈើទុំខ្ចីនោះឲ្យទៅព្រាមបរិភោគស្រេចហើយទៅតជីសម្រានអស់រាត្រីមួយលុះព្រឹកឡើងទៅនាំព្រាមនោះទៅបង្ហាញផ្លូវហើយលើកដៃស្ដាំចង្អុលប្រាប់ថាព្រះមេហើយព្រះម៉ាយកិនត្វាចូលប្រស្ដែងដល់ទៅអេតាំងមគ្គំឲ្យដកផ្លូវនៃអញងអេសសិលោមហាព្រះមេបបតោកន្តមេតនោយថវេសន្តរោរាជាសហបតេហេសមតិធិរិនតោព្រះមណវណ្ណੰ
สตัญจมสัญจะดังจำเวียไสชมาเสติเจตเวตังนมัสเตเอตานิลาปฏิสันเตเนียเนียพละเทเรียตุมาอุกตาอภิโกดาเวนิลาอัญจนปปตาธนวังกสะคณหากติเรียสลาพันตเมียโลเวียสัมภเวเตนเตเวียเตนเนสกังไปตาเวเมียนเวียอปริตุเมปารยาเยโสสังกีตยาเวสยเรนจุหาเกากลาสังเคียสัพตันเตตุมาตุมังอวัยหยันเตกชันตังสาขาปตะสไรมตาเมยันเตอากันตังโมตยันเตนเวียสนังยัตถเวสันตโรริเจียสหปเตเหสมเตเทเรนตาเปรียมณวันนังอาสตัญจมสัญจะดังจำเวียไสชมาเสตเจตเวตังนมัสเตกริเรเมียเลียวิกตาภูมิเพียเกมโนรเมสัตเลียหริตาภูมินักตัทสเตเมยุกีเวสังกาสาโตละภัสโมปมาเตนานิเนียเตวตันเตสมันตาจตุรังกลาอัมเปียจัมปูกัปทาจนิเจปะกายจตมเพเรียปริโภเกเฮรุเคเฮวนันตังรติวัตนังเวลุริยวันุปะเพียงไม่ช่างสุเจสุกันจะนังสังเลลังอภาตัตตะสัตเตตัสสาวิตูเรเปาคารนัยภูมิเพียเกมโนรเมปะตมุตละสัญชนาเตเวียนมันตเนไตนิอปละเจตานิตัสมังสารเสเปรียมณวิจัตรนิลาเนกานิเสตสาโลเหตกานิจาเตมหาเปรเมให้มหาเปรียมดอกจำรานาริเอพนมเนียนุสังเรียบเตียบเรียบโรยเปียเป็นนีตนธมสาโลสนมันให้ทัพนมกวนตเมียดบรปวดมหาเปรียมริประบาสไรเวสันดาบวโปติสันพระอังตรังพระพนุบัวเจียมหาฤทัยมวยอันเลนพระเรจบัตราบัตรพระเรจเตปีพระอังตรังในจรณีตำปวทปวพลายเชอให้ในจังพระเกศาเจียเจดะโจดามันโดยตรังในสบายคลากระวัดสบายเพลียงเมียนเตียงทอมกราประนุเพลิงตรังนมัสกาบัวเจียเพลิงนำกลางเรศไมตังเจโวพระปัจเจกโปหังเปรียเมให้เปรียเมยตุมาตุมังรีพลายเชอตัวทอมพองจังลายปฏิสันเตดอยลประกาศนีละวันนังดำเมียนปัวนุขมาละอด้วยกระปองเมคือประหุสไดสไดตะเตราเชอเตียลปเปียลแค่ดำเมียนกานุรีเชนุสอดซึ่งดำเมียนตระใบตระเจียปรากกีรังกระสังปังโรดอกปอนจานปปูสรัวสราพองตั้งลายเปรียมายริอเชอตั้งลูกสาวกานาบักชอลบะโมกนูดำเมียนจังออนลำตนเติมโมกใบโดยเนประมักสราเวออนปรงกนีโดยชนมวยสาวเปรียมายริสัตบะไซพองตั้งลายดอกตมยุมนเลยจังเชอนุบานเนพองตั้งลายดาตมโมกซึ่งลือสับปิรอใบโดยจมเรียงสัวเกียนีไอเปรียมายริประบาสไรเวสันดาพระอังกวงมวยอันเลนึงพระเรจบัดพระเรจเตปีแต่งตรังจำรานเมตรัยดาวสัตว์พองทั้งลายพระอังจองโจดามันดวลดำเกาพระเพลิงดำกลางตังจิโวพระปัจเจกโปสังวาเพียวเนียปมได้ได้ดาวมวยเรียไตรลายตรังประสังเลิกกำไรสละเชอเลิกได้เรื่องโนหังเปรียเมให้เปรียเมยริภูมิลำเนอประบาสไรเวสันดานุใบโดยนักกรองรมโยบจัวนักพีใบโดยนักใบประเลจอมจัวนักสังแข็งอาสรมบันมือสอริภูมิลำเนอนุเรียบใบโดยไตสโกสังดอกแต่สมัยเจียงกราเปรียเมยริสมัยนุสอดเรียบคิวละอใบปนอดโดยก็งอเมียริกใส่นุสอดก็ละอโดยกิตไปบัญชีพรำปีดองเรียบสมาปมกันลอนึกเนียลายมือสอดเปรียเมยริเชอเนอซองคางเพลโนดอมีนเพลโนตมสมยองจอเนอไอดอกทานเตียบองเปรียมายริเชอพองตั้งลายโนสังจะเครื่องบริโภคเจลบายบรรลัยในกเมนตั้งปีคือใจจะลีนเนียงกฤษณาให้เปรียมายมือสอริไตรหนึ่งอันดาวพองตั้งลายสังหาสังดาโดยอันดับกันเนียในไอดอกสระปอกขารในนุรีตึกโฮโจตึกนองกำลังสระนุสาวสังกระโอปิดาเนรวกีไอสระปอกขารในนุกะปุ่มชงายปิตีสระมบัดประบาสไรเวสันดานุลายมเนียเปรียมายริสระปอกขารในนุสาวดอเดดาเปียเป็นนีตเนชูซาชุกจรายกมุดอตบอลลำจังสบังไกประลสกวนกัมปินป่วยพองจรานให้เปรียมประติจารายริกำนัดกาอุบลพองจังลายดำเบียนปัวนุใบจมปูกซึ่งออลอเซนปิกเนียคลาสกระหอมคลาสซอคลาสคิวโดยการสันได้
រាជមាសរៀបការឧបលទាំង3ចម្ពោះនោះកើតមានអ្នកស្រះបោខរណីនោះឯងដករងរឿងបីដោយស្រណន្តឧទ្យានឋានទេវតាននីឋានចាតមហារាជការសួនាយ៉ាងអេវង្ចតុរសៈបោខរណីវណ្ណេត្វាបណៈមុចលិនតសរង្វណ្ណេតោអហរិតបមហារស័យនោះសស្រែសសើអេស្រះបោខរណីនៅបកាអំបានោះហើយក៏មកសរសើរអមុចលិនស្រះនៅវិញសូត្រជាបែបព្រះគាថាដូច្នេះខោមេវៈតថាបតុមាសេតសោកន្តយេហេចកលំបកេហេសញ្ឆណោមុចលិនតោនិមៈសោសរោអថេថបតុមាផល្លាអបរិយន្តាវតិសរេកមហាហេមន្តកាផល្លាចនុតតខិយបតរាសរភិសម្ភវេយន្តិវិចត្រាពុភសន្និត្វាភមរិយពុភកន្តនេអ្នកសមន្តាមិពនីអតិហើយព្រះម៉ើយរិស្រះមុចលិននោះដដេដាស់ពីពេញនេះទៅនៅឈូសឈូក្រហមឈូខៀវដ៏មានផ្ការិរយចម្រុះកេសរនៅឯដកកំឡុងស្រះមុចលិននោះឯងមួយសោតព្រះម៉ើយរិមុចលិនស្រះនោះកើទោះក្តៅក្តីទោះរដូវរងាក្តីក៏ផ្កាអត្តបលនោះរីកប្រកបសឹងមាននៅនេះទឹករយៈទឹកជ្រៅដល់ពីដោនេះទៅនៅក្លិនភ្ងីផងរីកន្លងផងសោតសឹងដង្ហើមកក្រេបកេសរភ្ងីឲ្យដកកំឡុងស្រះនោះបីដូចត្រែសាំងដូតន្ត្រីភ្លេងល្បែងបន្លែងនៅសុគានាយនោះឯងងអថេថាឧតកន្តស្មង្រុខាតថន្តិព្រាមណកទាំងពីបាដលង្ផល្លាកវេលារាជពពតាអង្គលាកិច្ចការរាជបរិញ្ញជាពពតាវារណរយហរុខាមុចលិនតមុផតោសរង្សេរសាសេតបារិសាសាធុវយន្តិបតិកានិកណ្ឌិសរនិកណ្ឌិអាសនាចេតពពតាបង្គុរាពលកាសេលាសោផញ្ចនាចពពតាកេតកៃកនការាជពពតាករវិរិយចពពតាអញ្ជុកណាហាមហានាមាចពពតាសុពពតកាតថន្តិសមន្តោតិព្រះមណៈហើយព្រះម៉ើយរីឈើផងទាំងឡាយដកសឹងដោះរៀងរាយនៅសងខាងស្រះមុចលិននៅសោតសឹងដ៏មានទាំងដើមកតុំច្រឡំនេះទៅនៅច្រនាងដោះរៀងដោយអណ្ដាប់មានទាំងព្រីងព្រូជន្លូស្វាតស្វាយដ៏មានផ្កានុរីស្គុះស្គាយត្រសៃលើកខ្ចីមានទាំងអង្គាដីស្រឡៃចៈរាំងក្រសាំងក្រូចថ្លង់ក្រូចឆ្មាដ៏មានពួរនោះល្អនៅសងខាងស្រះមុចលិននោះហងហើយព្រះម៉ើយមួយសោរីជីសោជីខ្មៅឈូត្រាញ់ដែលកែវខ្ចោតបក់មកធុំក្លិននេះទៅនៅកន្ធពិដោអីដកអាស្រមបត់ព្រះបាទស្រីវេសន្តរនោះហងនាសង្ខាងអាស្រមបត់នោះដដោដាស់ពីពេញនេះទៅនៅកណ្ឌីសកណ្ឌីខ្មៅសឹងមានផ្ការីស្គុះស្គាយពនរាយជាប្រក្រដីព្រះម៉ើយរីឈើផងទាំងឡាយដ៏មានសុក្រំច្រឡំនៅពពូថ្មដកពោមរំកេកាការកេចេទេសកនិកាចម្ប៉ាចំបៃច្បាទេហើយព្រះម៉ើយរីឈើផងទាំងឡាយដ៏មានត្រយឹងកំភ្លឹងក្តាំងងារចាដ៏មានផ្កានុរីដោយនឹងឆេះឡើងថត់នៅសងខាងព្រះអាស្រមបត់នោះហងព្រះម៉ើយរីឈើផងទាំងឡាយដ៏មានសត្វបាសសត្យាខ្មៅមានទាំងចេកមាសដោះដាស់នៅដីមានទាំងអង្គាដីស្រឡៃអង្គាដីសក្រហមមានទាំងក្រន្ទាពុភ្លៀបការដកកម្មដរីសន្ធើឆ្អើល្អដ៏មានទាំងក្រញូងទន្លាខ្លងត្បែងពុំស្លែងសំរងសំរងអំពើព្រៃផងទាំងក្រស្នាក៏មានច្រើនរីឈើអនុសោតទោះនឹងទៅនឹងលំពងក្តីទៅចាស់ក្តីសឹងតែស្ងួនល្អដ៏មានចង់នោះត្រង់ពុំមានវាយឡើយអថេថាឧតកន្តស្មង្ពហូចេតាបនិច្ចកាមុតកិយោករកិយោសេវលង្សីសកੰពហូឧទាបវតាំងអលតាំងមខិកាហង្គុជាលកាទាសីមញ្ចកោចាក់ពហូនេជេកលំបកាអេលំពរុខសញ្ឆនារុខាតថន្តិព្រះមណសត្ថាហង្ធារិយមានង្កន្ធោទេសង្នច្ឆិតេអភតោសរញ្ចមុចលិនទាំងវបាតថន្តិភគសោអន្ត្រីវរេសញ្ឆនង្វនន្តੰឧបសោវតាំងអន្តមេសង្ធារិយមាននាងកន្ធោទេសង្នច្ឆិតេនិលៈព
เพเสตเวรีปเปตากริกันกากะเลรุเคเหสัญชนังวนันตังกุเลไสเหสมาวเตเตวะกันตเนเนปภะสาคาเหตังเวจนังเปมเรียปภะกันตเนเนสมันตามิเพเนติตาไตนิกการุจียตานิตัสมังสารเสเปรียมนะกมเพมตานิเจกานิมุจมตานิวิยอุโภเตเปรียมายริสระนุสาวดเมียนเตียงกัมปิงปุยเววันเปินเลสมาไอดอกตึกเรจรรีชเนสระนุสาวเมียนเตียงสันได้ใบประเปียเตพองจรานเปรียมายมรีมุจเล่นสระนุเมียนกัมปวงนุเตียบจรังนุเตียบสระนกเบิกเจ้าเบาเตอร์โมกดเมียนระลกใจจอริเมฆมมดาเฮโมประญายตรับโยเกสอบงีมวยสอดเปรียมายรีสลาสนับสลาธมลูพนมพังจรานซึ่งดเมียนเตียงสสเตสเสียตีเมียนไอดอกทานุหองเปรียมายรีเชอแอมพองซึ่งดอกเมียนเพลประการเนยดอกสระมวยเจริญโนตัวเนไอนาตัวเดยยลไฮกับใบประไลโมกตรงลูกอัปรปีไงกระไดก็กลันปีดออัปตลอมโนมันเจหายสบายละหายลายเปรียมายรีอันจันซออันจันขมาอันจันเลืองดอกเมียนประการีรงเรืองนี่แต่เนยมลิรูนมลิเลียยุตกาปุชมาเมียเปรลินเละสละไกรพองจรานเมียเปรียมายรีเปรนุสบายกบจัดเปรีกันลังพองจรานเติมหมกตรับจิงเจาะโยเกสอพีนุลือโซซับปิรโดยเนประกุมกงพิริโดดนตรีเนสุเกียเนยองเปรียมายริมุจลันสรานุสาวดเมียนกับนายตรลายนุเมียนใบจมพูคือตรลายมวยเมียนเพลทอมปนสโกจวีไอตรลายปีจมพูนุสาวซึ่งเมียนเพลปนสัมโพซึ่งดอกเรียบเรียงเนียสองข้างชเนสรานุไออเททัสสะสปอเปลุกอเนียตยาวหารตายตาไซเตตาลเวตทันเตเชเจียอันตรีเวรียเปหัวปอดาสริยวลจักกาลยอมัทุกันเดียอาสกอมตยันไตจวลโพขเตปปยาวกรันกาอนาวเจียจะปปตาเนเกมัลการุขเมียรยหะตทันเตพลากังสกะวลยาวกเรโรหาจเวียสันไตโยตกามัทุกันเดียนิลเยสมเนพันดิสอปเตปะตมุตเราปะดลังสมุตกปาไซกานการาจปปตาเหมันตเจียลาเวติสันเตรจจาอกิเสโคปมาเยนิตานิจปปานิทละเจียนุกานิจสเปียตถะติสันเตเอวังรโมมหาเตทีเตเปรียมายในจิตสระนุเมียนเตียงสไปจีลิงเละรำเด้งเจียขยายตึกขยายเพลิงตมสากระหอมเบิ่มคลองพองจรานเมียนเตียงดำเตรียกังเรียตรเสพเจตรยึงตะไตรเมียนเตียงเชอแอมอลาวเตียเปรยสระไลสระเลวปยาวเชียงเตียงจึงโกมสกาคณาพองเมียนเตียงกาเตเชกายประมอยดำไรสบายตรเมงสมัยสมัยจมปูปรึกอัดทึกในใจไรโรกันโตรก็รลูรเลียโปบายตรสายสาขาเมียนเตียงตรมเปรยจัตบกปรสวาปรเจียชุตรัญปกีอักเนขเวียสหัสกุลตันใดจรเนียงระเวียงดอกโปปปูธมารมดังประเพ็ญเตรียวซึ่งเมียนกระปัวให้เปรียมายรีกำนาดประกาพองเตียงลายเนียเลโกกระไดกนองตึกกระไดรีออกประกานุซึ่งได้ยลประกอบเปยไอตึกมวยเจริญสระนุสาวซึ่งดอกปิดาวทลาตรเจียกำปองนุเรียบจรังนุเตียบสระนองสบายเดินในประกาศโดยชนะหองอัฏฐสาปคารณยาปหุตาวิริโกจราโรเหตาเนเปสังกุกมเปรียเมกเรียโซโซปาไทยเวปาวสาวมัชชาเปลเจียมัญจโรเหตากัปปาระจักกัลังกุกาเตให้เปรียมาวิริกนองตึกสระปคารณยนุสอดมียันไตรเก่าไตรเป็นไตรจักรายไตรอันใดไตรปราตีโปจะดาวเรียหูในกระเปยฉลามกอบสดพองรีออกไตรตัวทอมพองซึ่งแหบแหวเตมกไอดอกกำลังสระนุหองเปรียมายรีชเนสระปอกคารณยนุสอดเมียนขมมทมขมมพลัดตมดาวเชอประยังคลายกวงกระวานกระวันกลัมปูสมโบลเวนโซพีกำยานเมียนเตียงวอลบันโดไปรำไลเตียงเตปเตรูเมียนเตียงดำกอดกันตัวโลหะตานเกลือกรองรองประหูปเปียแค่ได้เปลยละเมียนเตียงกโบจันซอจันกระหอมเปรียมายบ้านเนี่ยไอหน้ามวยเทวเซอร์สดมนจำรานเมตตาเพียวเนียเนเนียเปรโนเกาะสระนกสกสบายไปยอง
อัตเถทะไสหาเจเกียปริสาโลหัตยาวเอนยาปัสตาเจเวโรหิตาสระเพียมิเกียกอทัสนาสโนปิจตลยาเตสนเพียจามไรจะลัญญีเชียเปตามเบกดาเปโจกะกดากตมาจะเอกากอเสราเปหูขะเกียวเรียหานุกาอัฏฐกตกาอเหตุกากระเวราจักกุกหาเนียเกียกนาเกนังเนียเกียสระนิกรจันติเปรียมาริสัตปริพองตั้งลายคือเรียจะใส่ดำไรสังคลารเมียคลาทมคลาดำบองเมียนเตรียตันซองชลูระเมียงปราโกปริกติงจะเจาะสวานสวาเมียนเตียงกำเปราชมาบาจามไรลญีก็โจสวาคอสวาเอาสวาสราสวาอังกตสวาเปรียมจุปริเมียนเตียงสัมโปยโตจอลอตระกูตันซองตรังบังกุยพองสังทัดเนอสังคางอัสรมบัตประบาสไรเวสันดานุหองปะเขนเอามวยสารีปัวบะซาบะไซพองตั้งลายดำเมียนสัตอันตรีตมาคลายสระคลายขโมยติตุยก็เงากงานปอตอตะวันสวัสดิ์ใจเมียนเตียงหังอาโอนมันตึกประวักมันเปรย์จะจัดจระไลเสพองเมียนเตียงเกาะกรงเกาะซับเกาะซอก็เงาเกลียจังเกียจางกรุยกังกุยกังเกงประอันเตียงผู้เวียงตระเดวไว้ตะดอกตลมโรเนียตระยางคลายสระกระซาตุงโตมตะเตียเจตุมกระเลงกระโลงกระเลงเวจับสระจับเปรอัตเถทัสกนาสันเตเนลกามันจุเพียนกาโมตันเตสหเพริยให้อัญญังไม่ยังปะกอยจนาวอัตเถทัสกนาสันเตติเจียไม่จุสราเสตาเสตโกดาพตรีอันตรเจียจัตเปนาอัตเถทัสกนาสันเตติเจียไม่จุสราตาสิขันดีนิละกิเวียให้อัญญังไม่ยังปะกอยจนาวก็กตกากละริกากทาปอกะรสาตกากะละเวเยเปลยะคากะจำเปียสเวสาเลกาหะลันเตียโลหิตาเสตาอัตเถทะเนลกาเปหูเวรนาเพ่งกเรียเจียจักะจำเปียสเวเกากลาอุกสากระหังสาอาเจียปรเตวันตกาจักหังสาอติเปเลียนันจุหาจิเวจิวกาปเรวรตาระเวหังสาจักเวียกาในเจจราเวรนาพิรุติรามาอุโภกลุปกญจนาวอัตเถทัสกนาสันเตเนียเนียวันนาเปหูติเจียโมตันเตสหเพริยให้อัญญังไม่ยังปกญจนาวอัตเถทัสกนาสันเตเนียเนียวันนาเปหูติเจียสเปมจุสราในกญจันเตมจเลนตะมุขตาวสรังอัตเถทัสกนาสันเตกระเวกาเนียเมเตติเจียโมตันเตสหเพริยให้อัญญังไม่ยังปกญจนาวอัตเถทัสกนาสันเตกระเวกาเนียเมเตติเจียสเปมจุในกญจันเตมจเลนตะมุขตาวสรังเอนยาปัสตาเกนังเนียแกสังขะในเสวตังเนียเนียลตาให้สังชนังกะละมิกเสวตังอัตเถทัสมาเปหุกาในเวียสราวเวรณะกอเปหุสาลัยอากถปากอจะอุจตัทธาอนัปกออายังเอกปติเอเตอุจงเกจเตอัสมังขตังไปปาสังอรตัยตัทธะปะตาในวันตันเตยัตถเวสันตราวริเจียสหปเตให้สมเตเทเรนตาวเปรมณะวันนังอาสตังจะมาสังจะดังจำบวาไซชมาเสตเจตเวตังนามาสตัยเตเปรียมาริอาสัตบะไซพองตั้งลายเมียนเนียเปรนุคือซาเลกาแก้วยมดำเมียนสมเลงนุปิโรสมอใบโดยเนปลายริบันดันเตสนาทัวดอกประสามุกูอ้อยเตรอสนับเนสับนุปิโรเปยองรีอาสัตบะไซพองตั้งลายนุสอดำเมียนกำนัดนุปีดองคือจะโปงหายโยจันโมจะโกนซึ่งเมียนระเบียบสลามเนกำตุยนุลอเอชโกงลายหายสไรเนสับสมไรบรรลือตะวิงตะมกนเนียเปรโนไอเปรียมาริสัตตั้งลายคือประมังรอาคลายสระเอตึกประวักโลกมีเมียนเตียงเสยีเสซอมบันดัดเสซอเมียนไรกันดังประมาโตยคลายขโมยอลอผู้เวียงอันตรีจามไรเมียนเตียงห้องเขียวห้องเหลืองเมียนเตียงอ้อสมบัติตำเปียงเตียงตะวาวประหัตสวัสดิ์เจ้าเปรียบห้องเมียนเตียงจักระเปียเตียงสมอยเตียงจองคือจองเฮียงจองได้จาเลียกรมเกรงจองมุกพองเปรียมไม้กานาบัดไงรัสเซียตอนตะไคกืออะไรกันดังไปยุมลือปีรอมุกัวอ้อยสระนอเปเปรียมไม้ริสัตตั้งลายนุสังไก่สมบกปงในซองคางสระมุจเลนโน
រីសន្នាមហៅក៏រវឹកនោះសោតសឹងយំលឺសាប់ឆ្លើយឆ្លងគ្នាទៅមកសឹងតែមុខគួរឲ្យស្រណោះពេកព្រះម៉ើយនៅសងខាងអាស្រមបបត់លំនៅនៃព្រះបាទស្រីវេសន្តរនោះដល់ពេញនេះទៅនៅពពួកមរឹកផ្សេងគឺសម្ពោចនៅស្កាវាប្រឡែងប្រចាប់ចំបាប់គ្នាដោយភាសាវាព្រះម៉ើយរីសងខាងស្រះនោះដ៏មានព្រាកផ្ដៅស្មៅជើងក្រាស់លះខ្ចីស្រូវភោចសាល័យសឹងដោះឯងទុំជ្រោះឯងអត់មានអ្នកណាមួយទៅបង្កើតឡើយរីអំពៅផងសដ៏មានពួរនោះផ្សេងគឺអំពៅថ្នាំងវែងអំពៅដំឡាន់ព្រះម៉ើយបើអ្នកឯណាមួយដើរទៅយល់ហើយក៏បរិភោគឥតស្រេកក្លៀនដ៏មានចិត្តនោះខ្សែមខ្សានពុំចង់ដើរចាញ់ឡើយហើយព្រះម៉ើយរីផ្លូវនឹងដើរទៅកាន់អាស្រមបត់ព្រះបាទស្រីវេសន្តរនោះចង្អៀតចុះទៅជើងអ្នកមួយដើរទៅក្តីដើរមកក្តីព្រះម៉ើយរីព្រះបាទស្រីវេសន្តរបវរបរមពោធិសត្វស្ដេចចោចាញ់សាងព្រះភ្នួបួសមួយអន្លើនឹងព្រះរាជបុត្រព្រះរាជទេពីដ៏មានប្រហោះនោះកាន់នៅទំពក់ផ្លែឈើចងព្រះកេសាជាចិត្តចោដាមណ្ឌលហើយត្រង់នៅស្បែកខ្លាក្រវ៉ាន់ស្បៅភ្លៀងសំពះព្រះភ្លើងតាំងជាវោព្រះបច្ចេកពោហងតមេថាំងបកាសេនតោសត្ថាអាហរិអាធัวឯណាពុំទាន់ប្រាកដបត់ព្រះបល័យឯណាពុំទាន់ចេញបានព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសុតសានៅព្រះគាថាដូច្នេះអ៊ីទាំងសុត្វាព្រះមណៈបន្ថងអេសង្កត្វាបតៈខណੰឧតកចេតោបកាមិយថវេសន្តរោរាជាអហោតិហៃភិក្ខុកាយរីជូជក់ព្រាមជាសន្តានស្មុំនោះលោកបានស្ដាប់ពីអចតមហាឫសីហើយក៏មានចិត្តនោះត្រេកអរសាទរធ្វើប្រតិសិនបីជុំហើយក៏លាចាញ់ទៅរីព្រះបាទស្រីវេសន្តរបវរពោធិសត្វស្ដេចគង់សាងព្រាត់ត្រង់ឋានឯណាមាញ់ក៏ជូជក់ព្រាមនោះឆ្ពោះមុខទៅត្រង់ឋាននោះហងអ៊ីតេអេមេស្មឹងមហាវៈនកណ្ដេអស័យតគាថាបដិមន្តតាមហាវៈនវណ្ណនីនតិតាហើយសាធុសពបរោះផងទាំងឡាយយើយអាត្មាភាពសម្ដែងថ្លែងព្រះធម៌វិសេសទេសនាព្រះមហាជាដកកាន់មហាពន្ធដកប្រដាប់ប្រដានៅគាថាទាំងឡាយ80គាថានិមិញជាគ្រឿងប្រដាប់សទ្ធាជ្រះថ្លានៃពួកឧបាសកឧបាសិកាអេវ៉ាំងក៏ចប់ដោយសំគួរនៅវេលានេះឯងញោមសូមគោរពអញ្ជើញសាវនិកជនពុទ្ធបរិស័ទសាធុសពបរោះស្រីប្រុសគ្រប់គ្នាដែលបានស្ដាប់តាមរយៈការផ្សាយវិទ្យុសំឡេងព្រះពុទ្ធសាសនា100វិទ្យុផ្សាយសំឡេងព្រះពុទ្ធសាសនាកម្ពុជារដ្ឋ 106.25 MHz សូមគោរពអញ្ជើញស្ដាប់តាមរយៈការផ្សាយដូចតទៅសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะจูจะกោបេអចោតតាបសេនកថេតមេកេនយវៈចតុរសបោខរណៃតេរੰបតវាចិនទេសេអជាទេសយនហេឥតិអតិអញ្ញកតោអាកមិសតិមេតុកាមោហេនិមេទានសអន្តរាយកោហោតិស្វេតសាអរញ្ញកតកាលេអសមបទាំងកន្ត្វាវេសន្តរੰឧបសង្កមិត្វាតិរកេយាចត្វាតាយអនាគតាយអេវន្តេកហេត្វាបកមិសាមិតិភោសាធវោហើយសាធុសពបរោះផងទាំងឡាយយាយនេះនឹងដំណើរកាលជូជក់ព្រាមស្វះស្វែងតាមរកព្រះពោធិសត្វទៅដោយនៅផ្លូវដែលព្រះអចតមហាឫសីចង្អុលប្រាប់នោះក៏ព្រាមដើររៀងរៀបដរាបបានដល់ស្រះបោខរណីដ៏មានមុំនោះ4រៀបទាប្រពៃហើយនៃទៅព្រាមយកដៃស្ទឹមចង្កេះរិះគិតថាអាជាតិសាយនហេអោវេលាល្ងាចណាស់ហើយនោះវេលានេះគប់ជូនប្រជុំនឹងព្រះនាងមត្រីមកអំពីព្រៃក៏ធម្មតាស្ត្រីតែងស្រឡាញ់កូនហើយពុំដែលសំប្រកបនឹងស្មុំផងឡើយតែព្រះនាងមកហើយនឹងធ្វើឲ្យអន្តដល់ទានបារមីនៃព្រះបរមពោធិសត្វប្រាកដងស្វេតសាអរញ្ញក
កាលេហឹក៏អញនឹងរលះរលាំងអ្វីមានលបាយថ្ងៃនេះព្រះនាងមកថ្ងៃស្អែកតើព្រះនាងមិនចេញទៅព្រៃស្វែងរកផ្លែឈើនោះវិញឬអ្វីបើព្រះនាងចេញផុតទៅហើយស្ទឹមអញទៅឯក្រោយចូលទៅកានអាស្រមបទសំណាក់ព្រះបរមពោធិសត្វហើយអញនឹងក្រាបបង្គំទូលអង្វរសូមព្រះរាជបុត្រទាំងពីរបើព្រះបរមពោធិសត្វមហាបុរសរត់ត្រង់ព្រះរាជទានព្រះរាជបុត្រទាំងពីរឲ្យអញហើយអញនឹងនាំក្មេងទាំងពីររត់បំព្រាត់ចេញមកកំបីឲ្យសម្ដេចព្រះភគវដីព្រះនាងមទ្រីស្ដេចមកទាន់អញឡើយអថាសាវិទុរេឯកាំងសានុបបតាំងអរិយហផាសុកថានេនិបจิព្រាមគិតនៅប្រការអំបាននោះហើយក៏ដើរសរសៀទៅតាមជំនាភ្នំពុំឆ្ងាយនឹងអាស្រមបទព្រះពោធិសត្វនោះឡើយហើយក្រឡេកទៅយល់រអាងថ្មមួយជាធ្លុដង្ហុលល្អក៏ដើរចូលទៅគូបកោនឹងខ្នងកោងកំពកប្រាស់ខ្លួនដេកហើយក៏សរសើរថាអោឋាននេះស្រណុកខ្សែមខ្សានវ័យមានលបាយហើយព្រាមក៏ដេកលក់តវងតាំងបណរតឹងបច្ចោសកាលេមតិសុបេណាំងអន្តសបបេតាយនាកាលរាត្រីយប់នោះឯងសម្ដេចព្រះភគវដីព្រះនាងមទ្រីទ្រង់ព្រះសុបិនជាអពមង្គលយល់ដោយបុរសមួយនោះខ្មៅទៀបមិនសុភាពដោយអ្នកផងទាំងឡាយហើយបុរសនោះស្លៀកសំពត់ជ្រលក់ទឹកអំចត់ត្រឹមចង្កេះសៀតកាច្រារុនទាលនៅអីដកត្រចៀកទាំងសងខាងវារត់អំភ្លៀងមុខខាងបរមសាលាដ៏មានដៃកាន់នីទៅនៅគ្រឿងអាវុធថ្លាស្រែកគំរាមថានាងមទ្រីនៅទេហានាងមទ្រីនៅឬទេហើយរត់ចូលទៅក្នុងបរមសាលាវាភើយកន្ត្រាក់នៅសំណុំព្រះកេស្តាជាមណ្ឌលនៃព្រះនាងមទ្រីឲ្យប្រាស់ដួលផ្ងាទៅលើក្រឡាមហាប្រតិពីហើយវិជ្ជាលព្រះនេត្រទាំងពីរកាត់នៅដើមព្រះអង្គតាទាំងសងខាងហើយវាវិលវះពន្លះពុះទ្រូងរូងយកថ្លាមបេះដូងនាំចេញទៅដកមានព្រះលោហិតនោះហូរស្រោចស្រពសពអស់ព្រះអង្គសាមតិពភុយចេតវាភីតតសេតាបបេតៃរីសម្ដេចព្រះភគវដីព្រះនាងមទ្រីតានឡើងអំពីក្រឡាបន្ទុំដកមានព្រះតីនោះផិតភ័យញាប់ញ័រចំប្រាប់អស់អង្គទ្រង់ពិចារណាថាអោសពនេះវាអាស្រូវអ្វីមានលបាយអេះអញមិនដែលយកសពដូចនេះសោះបើដោយនិមិត្តសពនេះនឹងមានអពមង្គលពុំជាឬមួយមានសិរីសួស្ដីល្អទេក៏ឥឡូវនេះអ្នកណានឹងចេះទាយសពអញនេះដោយអញនៅនីចេតុដនគរនារាអញនឹងឲ្យកវីបណ្ឌិតព្រាមព្រឹទ្ធហោរាមកជំនុំពិចារណាទាយសពនេះឲ្យអញឥឡូវនេះអញនៅនីព្រៃភ្នំទូរគមមិត្តរាយឆ្ងាយម្លេះតើក៏អញនឹងធ្វើដូចម្ដេចលោកព្រះនាងរំពឹងគិតដូចនេះហើយទ្រង់ពិចារណាថាទេនឹងរកអ្នកណាចេះទាយសពកំណាចនេះឲ្យស្មើនឹងព្រះបាទស្រីវេស្សន្តរបរមបពិតដែលជាក្រឡាកំដែងវិសេសនៃអញនេះគ្មានឡើយបើដូច្នេះគួរអញទៅថ្វាយបង្គំប្រណម្យព្រះអង្គឲ្យទ្រង់ទាយសពអញនេះព្រះនាងទ្រង់ព្រះចិន្តានៅប្រការអំបាននោះហើយស្ដេចលីលាយត្រាចេញអំពីបរមសាលាទៀងរាត្រីនោះឯងលុះដល់ទ្វារព្រះបរមសាលាហើយព្រះនាងពុំហ៊ានទូលដាស់ឡាយយកតែប្រហោះនោះក៏សន្លាទ្វារព្រះបរមសាលានោះកៅអដ្ឋមហាសតោតាំងសទៀងសត្វាកាលនោះព្រះបរមពោធិសត្វមហាបុរសរត់ព្រះអង្គឮស័ព្ទព្រះនាងគោះទ្វារទើបត្រាស់ដណ្ដឹងទៅថាកោអេសោនរណានឹងមកគោះទ្វារព្រះអាស្រមបទក៏ទៀងរាត្រីថ្មនេះយល់ពុំជួកាលដោយសពដងទើបព្រះនាងក្រាបបង្គំទូលស្នងព្រះរាជអង្គការពីខាងក្រៅថាអហង្ទេវមតិបបិទ្ធព្រះសមតិទេពអញខ្ញុំនេះឈ្មោះមទ្រីជាខ្ញុំស្រីព្រះអង្គសម្ដេចព្រះមហាក្សត្រទ្រង់ស្ដាប់ជាព្រះនាងមទ្រីហើយព្រះអង្គមានព្រះតីពុំស្រណោះឡើយទើបមានព្រះបន្ទូលទៅកាន់ព្រះនាងមទ្រីថាមទ្រីនាងអើយនាដំណើរនាងមកកាន់អញនេះនោះមានបំណងប៉ងនឹងទម្លាយក្រិតវត្តប្រណិប័តអញនេះឲ្យអន្តរាយមិនទេឡើយយើងបានស្រដីបដិញ្ញានឹងគ្នាហើយតើ
ពីកាលយើងទៅមកដល់ដំកល់ជាអ្នកប៊ូនេះថាបើវេលាពុំជួកាលកុំអាលនាងមកកាន់អញឡើយក៏ឥឡូវនេះហេតុអ្វីឡើយក៏នាងមកកាន់អញនាវេលាពុំជួកាលដូច្នេះវិញហឺសម្ដេចព្រះនាមត្រីក្សត្រីឧត្តមប្រណម្យទូលថាបពេតព្រះសមតិទេមហារាជានាព្រះបន្ទូលព្រះអង្គនោះក៏ពេតប៉ុន្តែសូមទ្រង់ព្រះមេត្តាស្ដាប់អញខ្ញុំសិននឹងក្រាបបង្គំទូលឲ្យសពព្រះហឫទ័យនាអញខ្ញុំមកនេះហៅឆ្កងនឹងព្រះរាជអាជ្ញាព្រះបាទបរមបពេតហើយគឺមោះអញខ្ញុំមកនេះពុំប្រាថ្នាដោយនៅវិស័យលោកធម៌នោះឡើយនាអញខ្ញុំមកនេះត្បិតអញខ្ញុំយល់សពអាក្រក់សូមទ្រង់ព្រះករុណាទ្រង់ពិចារណាសពឲ្យទៀនព្រះបាទស្រីវេស្សន្តរបរមបពេតស្ដេចស្ដាប់ព្រះបន្ទូលសម្ដេចព្រះនាមត្រីក្សត្រីដោយនៅដំណើរដោយឆ្នោះកៅព្រះអង្គមានព្រះហឫទ័យនោះផ្សេងស្តានមានព្រះបន្ទូលថាមត្រីយាយថាបើដូច្នោះចូលនាងថ្លែងសម្ដែងប្រាប់អញអំពីខាងក្រៅនោះមកអញពិចារណាសពឲ្យនាងអង្គទើបសម្ដេចព្រះនាមត្រីថ្លែងសម្ដែងស្ទប់ដោយព្រះនាងបានយល់នោះសពគ្រប់ប្រការកាលនោះព្រះមហាក្សត្រទ្រង់ចិន្តាពិចារណាដោយព្រះប្រាជ្ញាទើបឆ្វេងយល់ពុំកំបាំងដល់តិចឡើយស្វេនាថ្ងៃស្អែកនេះឯងហើយនឹងមានស្មោមយាចកមកសូមកូនអញទាំងពីរជាទានបារមីហៅបុត្របរិច្ចានឹងបានពេញបរិបូរណ៍នាកាលថ្ងៃស្អែកនេះបើដូច្នេះអញនឹងប្រាប់នាងមត្រីដោយនៅពេទ្យឯណាក៏បានត្បិតជាអ្នកសោកស្ដាយស្រឡាញ់កូនទាំងពីរនេះណាស់គួរអញប្រាប់បង្វែងវិញទៅព្រះអង្គមានព្រះបន្ទូលថាហើយមត្រីក្សត្រីប្រសារាយកុំថប់បារម្ភនឹងសពនោះឡើយរីនាងយកសពជាអាក្រក់នោះត្បិតនាងធ្លាប់នៅនានគរបវររាជដ្ឋាននាយនោះរែងផ្ទុំលើកំរាលពុព្រែព្រំជាមចំបន្ទុំក្រោមស្វេតឆ័ត្រពីចិត្តប្រសើរឥឡូវនេះនាងមកដេកលើកំរាលស្លឹកឈើនៅនាមហាព្រឹត្តពីធូលីដីសាច់មួយសោតនាងធ្លាប់បរិភោគនៅភោជនាហារសឹងតែភោជសាល័យប្រហើទន់ពិសាប្រដាប់ទូតលើសុពួរភេកមាសមានឲ្យជារស់ពិសាត្រកាលផ្សេងឥឡូវនេះនាងបរិភោគតែផ្លែឈើទុំច្រឡំនៅទឹកឃ្មុំអេតមេនេះហេតុនោះបណ្ដាលឲ្យទៅជារវើរវាយយល់សំអាក្រក់គឺមោះរីសពនាងនេះល្អជាទេកុំនាងបរំឡើយចូលនាងទៅកាន់អាស្រមវិញចុះខ្លាចកូនទាំងពីរភ្ញាក់ឡើងយំរម្ដាយព្រះពោធិសត្វលួងលោមនាងដូច្នោះហើយទៅឲ្យដំណើរនាងត្រឡប់ទៅវិញអង្គបពេតាយលោកព្រឹកប្រហៀមតាមអរុណោទ័យថ្ងៃរះឡើងកៅសម្ដេចព្រះនាមត្រីទេវីប្រដាប់នៅអំពើទាំងពួងដ៏គួរធ្វើជាដើមគឺដងទឹកសោយទឹកស្ទន់ទឹកលៀងព្រះបាទទឹកស្រង់ថ្វាយព្រះពោធិសត្វហើយព្រះនាងថ្នមព្រះរាជបុត្រទាំងពីរបីឡើងដំកើងដំកល់ដល់លើព្រះឱរាហើយបន្ទូលថាមនាលកូនសម្លាញ់ម្ដាយយាយនាយប់មិញម្ដាយយល់សំអាក្រក់ពេកកូនស្ងួនទាំងពីរម្ដាយយាយកុំបីបាប្រហែសខ្លួនដើរទៅលេងទីតីឡើយព្រះនាងឲ្យដំបូនមានព្រះរាជបុត្រម្លោះហើយក៏ទ្រង់ពោយកទៅថ្វាយព្រះមហាក្សត្រក្រាបបង្គំទូលថាបពេតព្រះសមតិទេពអម្ចាស់ខ្ញុំហើយកុំបីព្រះអង្គប្រហែសព្រះរាជបុត្រទាំងពីរកុំឲ្យទៅលេងឆ្ងាយនឹងព្រះអង្គឡើយសម្ដេចព្រះនាមត្រីក្សត្រីឧត្តមទ្រង់បង្វែរព្រះរាជបុត្រទាំងពីរថ្វាយព្រះមហាក្សត្រដូច្នោះហើយទើបព្រះនាងប្រដាប់នៅកញ្ជើសង្រៃដងរែកជ្រនីទំពពុំស្រណោក្នុងព្រះរាជហឫទ័យខ្សឹកខ្សួលអ៊ូលអាក្នុងព្រះឧរាទ្រង់ព្រះកន្សែងហូរទឹកព្រះនេត្រាសស្រាពុព្រះអំព្រាំងព្រះនាងខំទប់យាងព្រះបាទចូលទៅក្នុងព្រៃអាស្រ័យប្រយោជន៍នៅបេះផ្លែឈើជីមើមដំឡងផងទាំងឡាយឯដកានោះឯងជូចកោបេទានិមតិអរញ្ញកតាភវិសតិតេហៃសាធុសម្បុរោះផងទាំងឡាយយាយរីឯជូជក់ព្រាមភ្ញាក់ឡើងពីដេកក្រឡេកទៅមើលគិតថាព្រឹកឲ្យនោះអាត្មានេះសំសម្ដេចព្រះនាមត្រីស្ដេចលីលាទៅព្រៃមន្ទេឡើយហើយគួរអញចូលទៅមនីថ្វាយបង្គំប្រណម្យព្រះបាទស្រីវេស្សន្តរក៏បាន
ព្រាមគិតដូចឆ្នេះហើយចុះក៏គេប្រកាបដោះឡើងប្រវាបានឈើច្រត់នៅថងស្បៀងស្ពាយឈៀងដើរសរសៀចុះមកពីលើភ្នំនោះដើរទៅដោយនៅផ្លូវចង្អៀតចុះតែជើងអ្នកមួយដើរទន្ទប់លោលបឆ្ពោះមកទៅលំនៅអាស្រមនោះហងមហាសតោបេបណ្ណសាលតោនិកមិត្វាបាសានផលកេសវណ្ណបេដមាវិយនិស័យតត្វាចិនតេសេកាលនោះពងពួយព្រះពោធិសត្វបានទ្រង់ព្រះពិចារណាសពសម្ដេចព្រះនាមត្រីអំពីយប់ទ្រង់សពព្រះរាជហឫទ័យថានឹងមានស្មូលមកសូមព្រះរាជបុត្រទាំងពីរដូច្នោះមិញព្រះអង្គស្ដេចចេញអំពីបណ្ណសាលាវេលាព្រឹកព្រហៀមមកគង់រងចាំលើដំបាថ្មមានព្រះអង្គល្អបីដូចព្រះរូបបដិមាមាសគឺដូចជាងតងបោះថ្មីល្អប្រសើរព្រះអង្គទន្ទឹងតូតមើលផ្លូវជូជក់ព្រាមថាកាលឯណាស្មោមនឹងចូលមកសុំអញលោកឧបមាថាព្រះរាជហឫទ័យព្រះអង្គគង់រងចាំស្មោមនោះដោយបុរសម្នាក់ប្រមកស្រាលុះប្រហៀមឡើងប្រើប្រពន្ធឲ្យទៅទិញស្រាអេផ្សារខ្លួនឯងអង្គុយនៅចាំមិត្តវាតែងនឹងទន្ទឹងថាមកឆាប់មកឆាប់រាអញនឹងអើផឹកព្រះហឫទ័យព្រះអង្គអាល័យចង់ឲ្យទានមិនមានរុញរាក៏មានឧបមាបីដូចនោះហងពតាបេសៈបាតមូលេកៃលន្តិកាលនោះសម្ដេចព្រះរាជបុត្រទាំងពីរលែងពុំឆ្ងាយនឹងព្រះបាទព្រះអង្គឡើយព្រះពោធិសត្វមហាបុរសរត់បពេតព្រះអង្គទៅទៅនីផ្លូវឆ្ងាយបន្តិចទៅកៅយល់ជូជក់ព្រាមដើរតម្រង់មករកព្រះអង្គមានព្រះហឫទ័យត្រេកអរក្រៃហាក់ដោយទៀនដែលបានកប់ទុកមក7ខែហើយទើបព្រះអង្គមានព្រះបន្ទូលថាអេហេវតភោព្រះមណៈហើយចៅព្រះម៉ាយចូលចៅមកអាយរាអញទន្ទឹងចាំចៅទេតាស្ដេចមានព្រះបន្ទូលនឹងព្រាមដូច្នោះហើយរឹងត្រេកអរក្នុងព្រះរាជហឫទ័យបន្ទូលហៅជាលីកុមារដោយនៅបាទាថាដូច្នេះអូថេហេចលីបតេថាបោរណងវិយតិសតេព្រាមណងវិយបាសាមិនន្ទយោមាភិកៃររេតេតាតហៃចៅចលីបុត្រច្បងពិស្ដីទន្ទោពលោកស្ងួនសម្លាញ់អពុកាយឧទ្ធេហេចោបាដោះឡើងមកឈរឆ្ពោះមុខអពុកបន្តិចបោរណងវិយតិសតេអពុកស្រណោះហាក់ដោយអពុកនៅនីចេតុដនគរតែងឲ្យទៀនដល់ស្មោមយាចកផងទាំងឡាយចោបារមិលមើលទៅមុខហាក់ដូចមានព្រាមដើរចូលមកនន្ទយោមាភិកៃររេឥឡូវនេះអពុកមានអំណរផ្សព្វផ្សាយដូចជាកាលនោះហងឯចៅចលីស្ដាប់ព្រះបន្ទូលដូចនោះហើយទៅប្រណម្យក្រាបបង្គំទូលថាអហង្បេតាតបស្សាមិយោសោព្រះមាវតិសតេអធិកោវិយអាយាតេអធិតេណូភវិសតេតេបពេតព្រះវររាជបិតាខ្ញុំព្រះអង្គក៏បានឃើញដែរឯបុរសនោះយល់ប្រកាសដូចជាព្រាមបពេតព្រះអង្គព្រាមនេះមកជាភ្ញៀវនៃយើងគឺមាសមានបើប្រាថ្នាអ្វីមួយមិនទេឡើយចៅជាលីកុមារក្រាបទូលព្រះវរបិតាដូច្នោះហើយក៏មនីដោះឡើងរត់ទៅទទួលអស់គ្រឿងបរិក្ខារអំពីជូជក់ព្រាមកាលនោះព្រាមរមិលមើលមកយល់ព្រះរាជបុត្រគិតថាអេះនេះឯងហើយព្រះរាជបុត្រព្រះបាទស្រីវេស្សន្តរឈ្មោះចៅជាលីកុមារអញសង្វាតមកអំពីនាយធ្លាក់អាយប៉ុនប៉ងនឹងសូមព្រះរាជកុមារនេះទៅធ្វើជាខ្ញុំនាងអមតតាបណាជាភរិយានៃអញបើដូច្នេះអញនឹងស្រដីពាក្យពីរោះផងឯណាក៏បានចាប់ដើមអំពីថ្ងៃនេះទៅអញនឹងស្រដីនៅពាក្យរពឹងរឹងរូសទៅកុមារនេះខ្លាចអពេហេតេអចរាំងបហរេទៅជូជក់ព្រាមផ្ទើក្រចកប្រោះថាក្មេងតូចកំណាចដោះឡើងជះចេញឲ្យឆាប់បខំដំងើចនៅនេះមុខជាត្រូវនឹងឈើច្រត់រំពើតឫស្សីឥឡូវនេះឯងកុមារអបកិនត្វាចៅជាលីកុមារស្ដាប់ពាក្យព្រាមហើយគិតថាព្រាមនេះរពឹងរឹងរូសអ្វីមានលបាយឯងត្រង់តតពិចារណាអស់ប្រលឹងសូរិលព្រាមនោះទៅក៏ឃើញទោសអបលៈចង្រៃអប្រឡាក់18ប្រការមាននៅនឹងខ្លួនព្រាមទៅព្រាមនេះរពឹងរឹងរូសណាស់ព្រាមមេណោពេពោធិសត្វតាំងឧបសង្កមេត្វា
បដិសន្ធារង្ករន្តោអហកានុព្រាមចូលតកុលព្រះពោធិសត្វក្រាបទូលធ្វើបដិសន្ធារសំណេះសំណាលសូជីបាតគាថាដូច្នេះកាចេនុភោតោកុសលੰកាចេភោតោអនាមយ៉ាងកាចេឧឆេនយាបេថាកាចេមូលផលាពហុកាចេដៀងសាចមកសាអបមេវសរិសបាវនេពលមិគិយកេនេកាចេហឹង្សានវៃចតិទេថាបពេតព្រះអង្គទ្រង់សិលសិក្ខាជាមហាឫសីវិសេសប្រសាហើយនីព្រះករុណាមកគង់នៅកំឡុងព្រៃធំជ្រងំស្ងាត់ឆ្ងាយម្លេះតើជាផាសុសំណុកក្នុងព្រះអង្គជាសបាយឬមួយមានព្រះជំងឺរោគាពៀតពុំស្រណុកជាទុកក្នុងព្រះខណ្ឌសន្តានបពេតព្រះរាជឫសីហើយនេះអំពើចិញ្ចឹមជីវិតឲ្យរស់នៅដោយផ្លែឈើផងទាំងឡាយនៅព្រៃអាយនេះញ៉ាំងមានមូលផលាហាច្រើនគ្រាន់សន្សំសោយបានឬទេរីមូសុចស្រាំងស្រួយខ្ទួយក្អែបអាសេរពឹសពោះតូចពោះធំច្រឡំនៅពោះដែកពោះវែកពោះថ្លាស់ទន្សោងពោះកន្ត្រងភ្លើងពោះដីពោះប្រមយដំរីថ្លាន់ភ្ញីផងញ៉ាំងមានច្រើនឬទេរីមរគីអពាសហាវយងខ្នងផងតើញ៉ាំងមកបៀតបៀនព្រះអង្គឬទេកាលនោះព្រះពោធិសត្វមហាបុរសរតព្រះអង្គស្ដាប់ពាក្យព្រាមហើយទៅទ្រង់ធ្វើបដិសន្ធារៈតបទៅជូជក់ព្រាមទ្រង់សូត្រជាបាតគាថាដូច្នេះកុសលញ្ជេវណោព្រះមេអថោព្រះមេអនាមយ៉ាងអថោវិឆេនយាពេមេអថោមូលផលាពហុអថោដៀងសាចមកសាអបមេវសរងសបាវនេពលមិគិយកេនេហឹង្សាមៃហង្នវៃចតិទេសតនោមេសេវសតាំងអរញ្ញេជីវសោកេណាំងិទាំងបេបឋមੰបាសាមីព្រះមណាំងទេវវណ្ណេណាំងអាទាយវេលបាំងទៀនដៀងអគិហតាំងកមណ្ឌលងស្វាកតន្ទេមហាព្រះមេអថោទេអនុរាកតាំងអន្តោពវិសោភតន្ទេបតេបកលយុសទេតេនឌុកានិពេយាលានិមេទុកេកាសមិរិយោផលានិកន្តបានិព្រះមេវរាំងអ៊ីទាំងបេបានៃយ៉ាងសៃតាំងអភតាំងកេរិបរិយតតោបវមហាព្រះមេសច្ចេត្វាំងអភិកੰកតៃតិព្រះម៉ាយហើយចៅព្រះម៉ាយពីដូចអ្នកស្រីពិរះកេបំបបអងអញមកនៅនីព្រៃអាយនេះសុខស្រណុកសបាយអិតរោគាជាធិឧត្តបាជំងឺដំកាត់ឡើយព្រះម៉ាយយើងចិញ្ចឹមជីវិតរស់នៅសពថ្ងៃនេះដោយការស្វះស្វែងរកផ្លែឈើបរិភោគឯផ្លែឈើនោះសោតមានច្រើនក្តាត់បរិភោគពុំចេះអស់ឡើយព្រះម៉ាយរីមូសុចស្រាំងស្រួយខ្ទួយក្អែបខ្លារមៀងរមាសទន់សោងគោព្រៃដំរីពោះតូចពោះធំច្រឡំនីទៅនៅពោះដែកពោះវែកពោះថ្លាទន្សោងពោះកន្ត្រងភ្លើងអាសេរពឹសអស់នោះសង្សាហាវមានច្រើនតើវាពុំដែលមកពៀធាបៀតបៀនយើងឡើយព្រះម៉ាយប្រការមួយទៀតតាំងអំពីអ្នកស្រីពិរះកេបំបបបងយើងមកនៅព្រៃនេះជាចំនួន7ខែហើយយើងពុំដែលយល់អ្នកឯណាមួយឡើយទើបយល់តែចៅព្រាមឯងជាប្រធមព្រះម៉ាយថ្ងៃនេះយើងបានយល់តាជីត្រេកអរពេញចិត្តគិតយល់ជាព្រាមព្រឹត្តកាន់ឈើច្រត់រំពេតឫស្សីសម្បុរលើងទុំដូចជាផ្លែផ្នៅបើដោយគិតទៅក៏យល់ជាប្របីក្រៃពេកដូចកលភ្ញៀវមកដល់ថ្មីអំពីឋានចម្ងាយអញ្ជើញតាជីជំរះកាយញើសក្អែលលៀងជើងនីរងទឹកចូលតាជីងូតផឹកឲ្យត្រអាលខ្សែមខ្សានចៅព្រះម៉ាយក្រែងចៅឃ្លានបាយផ្លែឈើផងទាំងឡាយក៏មានច្រើនគឺទន្លាប់ក្រខប់សំពាសំពួយស្រេចតែចៅអ្នកនឹងជ្រើសរើសយកឯណាទុំប្រឡាក់ទឹកឃ្មុំបរិភោគអង្គវត្វាចបណៈមហាសតោអយ៉ាងមព្រះមណោអ្នកអាការណេអ្នកអ៊ីម៉ាំងមហារញ្ញាំងអាកមិសតិព្រះមហាសត្វមានព្រះបន្ទូលម្លោះហើយព្រះអង្គគិតក្នុងព្រះហឫទ័យថាព្រាហ្មណ៍នេះសង្វាតអោហាតលះបង់ស្រុករុកព្រៃពៀនភ្នំក្រំថ្មមកដល់ព្រៃធំនេះប្រយោជន៍អ្វីអញនឹងដណ្ដឹងដំណើរអាការៈនៃព្រាហ្មណ៍នេះទើបមានព្រះបន្ទូលជាបានគាថាដូច្នេះអដ្ឋត្វាំង
កេណវណ្ណេនយកេណវិបណៈហេតុណាអនុបតោសេព្រាមារញ្ញតាំងមេអខាហេពុជតោតិហើយព្រាមាយអញនឹងដណ្ដឹងប្រស្ដែងហានីប្រស្ដែងលះបងស្រករូបព្រៃពៀនភ្នំក្រំថ្មមកដល់អាយតើដោយនៅហេតុដោយម្ដេចអញចង់ដឹងប្រស្ដែងណាស់ចូលប្រស្ដែងប្រាប់ដោយនៅពាក្យពេត្រង់ជូចកោអហជូជព្រាមស្ដាប់ព្រាមបន្ទូលហើយក្រាបបង្គំទូជាបាតគាថាដូច្នេះយថាវារិវហោពរោសពកាលាំងនខយតេអេវន្តេយាចេតាកិញ្ឆឹងពុតេមេតេហេយាចេតោតេបពេតមហារាជឫសីយាយសូមត្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គនឹងក្រាបទូលឲ្យស្ទប់ព្រះរាជហឫទ័យនាខ្ញុំព្រះអង្គនេះជាព្រាហ្មណ៍ចាស់ឥតកម្លាំងមិនគប្បីបើនឹងយាត្រាមកកាន់ផ្លូវឆ្ងាយម្លេះទេតែខ្ញុំព្រះអង្គឮគេថាព្រះរាជហឫទ័យថ្លៃវិសេសត្រសុំត្រសាយតែងទ្រង់អំណោយទានដល់ស្មោមយាចកជាប្រក្រតីឬល្បីជាអស្ចារ្យទូទឿដល់នគរកលង្ករះនាយព្រះរាជហឫទ័យថ្លៃវិសេសដែលទ្រង់ព្រះរាជសទ្ធានោះពុំមានឆ្អែតឆ្អន់ដល់តិចឡើយបីដោយអំបូរមេទឹកស្ទឹង5សឹងពេញព្រាបមិត្តច្រាំងពុំដាល់ហែងហួតស្ងួតឡើយទោះយោបីមនុស្សសពសត្វមរឹកបាក់សីផងដងនៅក្អមថ្នមនៅភាយបាចនៅក្បងដៃដងដាក់ក្រឡពិនតងបាច់សាច់ឬងូតផើយ៉ាងណាក្តីនឹងស្ងួតជ្រួតជ្រាបដាច់ទឹកយល់ដល់ដីខ្សាច់នោះអិតអង្គឺមានឡើយរីព្រះរាជហឫទ័យប្របីក៏ពុំមានឆ្អែតឆ្អន់នឹងយាចកនោះក៏មានគួរនីដូច្នោះដែរបពេតមហារាជឫសីយាយខ្ញុំព្រះអង្គជាព្រាហ្មណ៍ចាស់ឥតកម្លាំងពឹងតែឈើច្រត់ខំដាវរុករៀនពៀនភ្នំក្រំថ្មប្រទេសនឹងមហិង្សាខ្លារមៀងរមាសទន់សោងគោព្រៃផិតភ័យខំរត់ពពៀមរួចមកដល់យល់ព្រះអង្គទ្រង់ធัวសពបរោះនេះប្រាថ្នាសង្វាតមកសូមព្រះរាជបុត្រទាំងពីរសូមព្រះមហារាជព្រះរាជទានឲ្យខ្ញុំព្រះអង្គអង្គតាំងសុតវាមហាសតោសូមនសបតោហតវាកានុព្រះមហាសស្ដាពាក្យព្រាមហើយមានព្រះហឫទ័យត្រេកអរមហិមាបីដោយបុរសមួយពីតូចដល់ធំពុំដែលមានមាសដល់3ពៃមានកាលមួយថ្ងៃមានបុរសម្នាក់យកមាសមួយប៉ុនដំឡើងច្រត់នឹងថងចង់ដាក់នឹងដៃបុរសនោះមានចិត្តត្រេកអរម្ដេចមិញក៏ព្រះអង្គមានព្រះហឫទ័យត្រេកអរសាទរមានឧបមា3ដូច្នោះតើព្រះអង្គនឹងធ្វើឲ្យក៏ក្រៅអំពើនៅព្រៃភ្នំវងកត់បរិពុតដល់មហិមាក៏មានព្រះបន្ទូលនៅបាទាថាដូច្នេះទទាមិនិវកបាមិអ៊ីសរោនិយព្រះមណៈបាតោតតារាជពុតីសាយ៉ាងវិឆាតោអេហេតេអេករតੰវសត្វានបាតោគាចតេព្រះមណៈតាសានហតេឧបសង្ឃាដេអដ្ឋណោមាលធារិណេអេករតੰវសត្វានបាតោគាចសេព្រះមណៈនានាពុភេហេសញ្ឆនេនានាកន្ធេហេភូសតេនានាភូលផលាកនេកេឆេសាទាយព្រះមណៈតេហើយព្រះមាយរីកូនអញទាំងពីរនេះអញលើកឲ្យប្រស្ដែងចិត្តអញនឹងមានញាប់ញើលទៅដោយនៅក្តីកំណាញ់នៅគ្មានឡើយអញឲ្យដូចនៅចិត្តសទ្ធាស្មោះព្រះមាយអំពីថ្ងៃនេះទៅចៅជាឥសូរកម្ពូលនៃកូនអញទាំងពីរតែនាងមត្រីក្សត្រីប្រសើរនាងទៅព្រៃពីព្រឹកប្រហៀមពុំទាន់មកដល់អញចង់ខិតចៅឲ្យនៅខានសម្រានអាយតែក្នុងរាត្រីនេះសិនរងចាំនាងមត្រីនាងនឹងយកទៅភ្ញូទឹកកក់ជំរះហើយនាងនឹងបេះភ្ញីផ្កាផ្សេងមកក្រងចងបំពាក់ហើយនឹងយកកន្ធៈពីដោផ្សេងមកលាបស្រឡាប់អស់អង្គហើយនាងនឹងចង់ផ្លែឈើមានរសពិសាផ្សេងឲ្យក្មេងទាំងពីរបរិភោគឲ្យឆ្អែតស្កប់ស្កល់ព្រាហ្មណ៍ដល់ប្រហៀមឡើងសឹមចៅនាំយកកូនអញទៅអង្គជូចកោអហជូជព្រាហ្មណ៍ស្ដាប់ព្រះបន្ទូលព្រះមហាក្សត្រហើយពុំចូលចិត្តខ្លាចក្រែងព្រះនាមត្រីពុំទ្រង់ព្រះរាជសទ្ធាទៅក្រាបបង្គំទូលជាបាតគាថាដូច្នេះ
Nia vía sama phiro cha mi kẹ mà năng mai hàng bê rồi chả tê an tà ra yo bê mê asa kia chanh nhê vẹ ra thê sa phê nê hê ta yê cha yo kỳ năng an tà ra yê sa ca ri ya ết thê yo man tăng chia nan tê sa piang căn han tê vía mê tao sa thê yê tiên năng tê tê tao mìa sa ma tê khê mìa ta rang an tà ra yang bê sa ca yi ra ca chanh nhê vẹ ra thê sa phê aman tê yê so tê po tê mìa tà ra ma tê long mìa tí sa sa thê năng tật tva ri chả sa kiêng cơ mi sa tây tê bò bếch sa thlai pro sa rai ខ្ញុំព្រះអង្គពុំចូលចិត្តគិតចង់ខានសម្រាននៅអាយដោយព្រះបន្ទូលឡើយហើយចាំព្រះនាងនោះយល់ពុំសមខ្ញុំព្រះអង្គនឹងក្រាបបង្គំលាទៅក្នុងកាលឥឡូវនេះឯងខ្លាចក្រែងសម្ដេចព្រះនាមត្រីមានព្រះハរតីពុំចង់ឲ្យទានព្រោះធម្មតាស្ត្រីតែងនាំឲ្យអន្តរាយដល់ទានបារមីរបស់បុរស អិទ្ធិយោធម្មតាស្ត្រីក្នុងលោកនេះតែងមានមយាកងែកងកគិតតែបំរុងដាក់ទុកក្នុងវត្តដាក់សង្សារកំរនឹងត្រអាលលើយកបុត្រាបុត្រីឲ្យជាទានឥឡូវនេះសូមព្រះអង្គលើព្រះរាជបុត្រទាំងពីរឲ្យជាទានខ្ញុំព្រះអង្គដោយនៅព្រះរាជសទ្ធាកំបីរារងឲ្យព្រះរាជកុមារបានយល់ព្រះមេដាឡើយថាបើព្រះអង្គទុកឲ្យបានយល់ព្រះមេដាហើយ នឹងធ្វើឲ្យអន្តរាយដល់ទានព្រះអង្គជាពុំខានបបិទ្ធខ្សាត់ថ្លៃប្រសារាយសូមព្រះអង្គមានព្រះបន្ទូលហៅព្រះរាជបុត្រទាំងពីរឲ្យវិលមកឆាប់ឆាប់កុំឲ្យទាន់បានយកសម្ដេចព្រះមេដាឡើយបបិទ្ធព្រះរាជឫសីប្រសារាយព្រះអង្គលើព្រះរាជបុត្រទាំងពីរឲ្យជាទានទុកជាទ្រព្យដកប្រសើរដល់ខ្ញុំព្រះអង្គនេះកាលណាព្រះអង្គសោយព្រះវិលាល័យ ខ្សៃព្រះជន្មពីជាតិនេះហើយព្រះអង្គនឹងទៅសោយសម្បត្តិស្ថិតនៅឯដកសួគ៌ទេវលោកនាយនោះទៀងប្រាកណងព្រះបាទស្រីវេស្សន្តរបរមពោធិសត្វស្ដេចស្ដាប់ពាក្យព្រាហ្មណ៍ហើយមានព្រះបន្ទូលជាបានគាថាដូច្នេះសច្ចេត្វាំងនៃចសេតថងមេភរិយ៉ាងបតបតាំងអាយកាសពេមេ ទេហេចលីកណ្ហាជានីចុភោអ៊ីមេកុមារេតិស្វានមញ្ជុកេបយានណេនបៃតេតោសុមេណោចតោពហុងតិសតេតេធនន្តេហើយចៅព្រាហ្មណ៍ហើយទោះយកបីប្រស្ដែង មិនចង់ខានសម្រាននៅអាយឲ្យកូនទាំងពីរបានយល់នាងមត្រីជាស្ត្រីមានវត្តប្រណិប័តដល់ប្រសើរជាភរិយានៃអញទេត្បិតខ្លាចមានអន្តរាយដល់ចៅមនាលចៅព្រាហ្មណ៍ហើយអញសូមផ្ដាំចៅកំបីនួមក្មេងទាំងពីរគឺចៅចលីនិងនាងក្រស្នាទៅឯស្រុកកលឹងករិះនោះឡើយចូលប្រស្ដែងនាំទៅឯចេតដល់នគរនាយ ថ្វាយព្រះបាទស្រីសញ្ជ័យជាព្រះអាយកោវិញកាលណាព្រះអង្គបានតតព្រះនេត្រកុមារទាំងពីរនេះដែលចេះសម្ដីពីរសស្រដីមកគួរឲ្យស្រឡាញ់សមព្រះអង្គនឹងពេញព្រះតីនិងព្រះចៅទាំងពីរពន់ពេកព្រះអង្គនឹងទ្រង់ព្រះរាជទានទ្រព្យឲ្យចៅព្រាហ្មណ៍ឯងច្រើនជាពលឹកមិនខានជូជាប់ព្រាហ្មណ៍ស្ដាប់ព្រះបន្ទូលព្រះបរ ពោធិសត្វហើយក្រាបបង្គំទូលតាមសេចក្តីយល់របស់ខ្លួនតជាបាទគាថាដូច្នេះអច្ឆេតនាសាភាយាមិ រាជបតីសណោហេមេរាជតន្ដេយមង្ទេជាវិកៃនេយហនេយវាឆណោធនញ្ចតិសេចគារហី ហាសាព្រះមេបន្ទុយាតិបពេតព្រះរាជបុត្រប្រសារាយខ្ញុំព្រះអង្គខ្លាចក្រែងព្រះបាទស្រីសញ្ជ័យដណ្ដើមយកចៅចលីនាងក្រស្នារបស់ខ្ញុំព្រះអង្គហើយធ្វើតោដាក់ព្រះរាជអាជ្ញាលក់ពិន័យឬសម្លាប់ខ្ញុំព្រះអង្គចោលបង្សៀតឯមេអមតតាបណាជាភរិយាសម្លាញ់របស់ខ្ញុំព្រះអង្គនឹងថ្មាស់តេះដៀលថាព្រាហ្មណ៍កញ្ចាស់នេះពុំចេះដល់ទេ ខូចខាតទាំងទ្រព្យធនវិនាសបាត់បង់ទាំងខ្ញុំកំដរព្រះរាជឫសីមហាក្សត្រព្រះអង្គត្រាស់និពន្ធជាបានគាថាដូច្នេះទៀតថា អ៊ីមេកុមារេតិស្វានមញ្ជុកេបយភាននេធមេធេតោមហារាជាសេវិណងរដ្ឋវធនោលធាបៃតេសមនសੰ
ព្រះហង្សទីសតេតេធនន្តិមនាលចៅព្រះមៃសម្ដេចព្រះបរមជោនុមហារាជបពិតស្ដេចស្ថិតនៅក្នុងធัวតែងទ្រង់ចម្រុងចម្រើនដល់អ្នកស្រីពិរិយកាលព្រះអង្គបានតតឃើញព្រះរាជកុមារមានសម្លេងពីរោះចេះសម្ដីមុខគួរឲ្យស្នេហាស្រឡាញ់ទាំងពីរនេះហើយព្រះអង្គនឹងទ្រង់មានព្រះរាជហឫទ័យបៃតេកត្រេកអរសមនុស្សជាពលឹកមុជាទ្រង់ព្រះរាជទានទ្រព្យសម្បត្តិដល់ចៅព្រាហ្មណ៍ឯងជាចំនួនច្រើនពុំខានជួជាប់បានស្ដាប់ព្រះបន្ទូលហើយក្រាបបង្គំទូលស្នងជាបាទគាថាដូច្នេះនាហន្តាំងបេករេសាមិយ៉ាងយ៉ាងត្វាំងអនុសាសសេតិរកេវៈអហង្នេសੰព្រះមនេយាបរិចារិកេតេបពេតព្រះរាជឫសីប្រសារាយខ្ញុំព្រះអង្គពុំអាចនឹងធ្វើតាមឱវាទដំបូន្មានរបស់ព្រះអង្គបានឡើយខ្ញុំព្រះអង្គត្រូវតែនាំព្រះរាជកុមារទាំងពីរទៅឯនគរកលង្ការាឲ្យធ្វើជាខ្ញុំបម្រើនាងព្រះមនីជាភរិយានៃខ្ញុំព្រះអង្គអង្គតន្តសពរុវចនំសុត្វាទារកាភិតាបតិបណ្ណសាលង្កន្ត្វាព្រះរាជកុមារទាំងពីរឮពាក្យព្រាមស្រដីរងរូមហិមាក៏មានប្រតិផិតផិតខ្លាចពេពន់ប្រមាណតើបបួលគ្នារលះរលាំងរត់ទៅពូននៅខាងក្រៅបណ្ណសាលាតែនៅពុំសល់ដោយកលជូជាប់ព្រាមនឹងតាមមកចាប់ទៅនាំគ្នារត់ចេញពីក្រោយបណ្ណសាលាជាប្រញាប់ចូលទៅពូននៅក្នុងដង្គមព្រៃស្ងាត់តែនៅពុំស្រណោឡើយហាក់ដោយជូជាប់ព្រាមទៅតាមចាប់ទេតព្រះរាជកុមារទាំងពីរមានអាត្មានោះញាប់ញល់រន្ធត់ទៅរត់ពីនោះទៅទេតលុះរត់ទៅដល់ឆ្នេរស្រះបោខរណីទៅនាំគ្នាឈរស្លៀកសម្ពុតអំចត់កិតដល់អ្នកក្រងនៅស្បូវភ្លៀងឲ្យខ្ជាប់ស្រេចហើយទៅស្ដេចដើរថយក្រោយចុះទៅក្នុងស្រះបោខរណីនោះយកស្លឹកឈូក្រោបពីលើសេរសាបបួលគ្នាសំងំនៅស្ងៀមងតមថាងបកាសេនតោសត្ថាអាហារីអធัวអនាពុំទាន់ប្រាកដបទព្រះបាល័យអនាពុំទាន់ចែងបានលោកព្រះបាទហើយមានព្រះបន្ទូលនឹងភិក្ខុផងទាំងឡាយដោយបាទព្រះគាថាដូច្នេះតតោកុមារាភជាទេតាសតវាលតទសៈភាសេតាំងតេនតេនពធាវង្សជលីកណ្ហាជីនាចុផោតិហើយភិក្ខុផងទាំងឡាយយាយកាលនោះព្រះរាជបុត្រទាំងពីរគឺចៅជលីនិងនាងក្រស្នាឮពាក្យព្រាមស្រដីឥតបីករណាដូច្នោះក៏បបួលគ្នារត់ទៅពូនបាត់ស្ងាត់ហើយកៅព្រាមពុំស្រណោសុចិត្តនឹងព្រះបរមពោធិសត្វនោះឡើយព្រាមអត់ត្រឹមពុំបានក៏ស្រដីថ្មាស់តេះដៀលព្រះអង្គឯងថាភោវេសន្តរៈបពេតប្រវេសន្តរហើយដំឡើយលើល្បីល្បាញថាជាអ្នកមានចិត្តសទ្ធាតែនឹងប្រាថ្នាសន្សំបន្ទុំព្រះបារមីយកព្រះរាជបុត្រាបុត្រីទាំងពីរឲ្យជាទានខ្ញុំតាជីហើយលុះលឺតាថាខ្ញុំតាជីពំពំនាំព្រះរាជកុមារទាំងពីរទៅឯចេតដនគរដោយព្រះបន្ទូលហើយឮថាខ្ញុំតាជីនឹងនាំទៅលំនៅខ្ញុំតាជីឯកលង្ការាឲ្យទៅនៅបំរើនាងអមតតាបាណាដូច្នោះកៅក៏ខ្វែប្រែឲ្យកន្ទុយព្រះនេតព្រះរាជបុត្រទាំងពីរមិញឲ្យរត់បាត់អស់ទៅហើយគង់នៅស្ងៀមធ្វើជាមិនដឹងវិញបពេតព្រះបាទស្រីវេសន្តរហើយខ្ញុំតាជីស្រាលជ្រើសរើសរកព្រះមហាក្សត្រឯណាមួយនៅនីលោកីនេះចេះស្រដីភូតផោស្មើនឹងព្រះអង្គនេះគ្មានឡើយតាំងសត្វាមហាសតោបេកបេតោហត្វាព្រះមហាសត្វទ្រង់ព្រះសន្តាពាក្យព្រាមស្រដីហើយព្រះអង្គមានព្រះហឫទ័យពុំស្រណោក៏ក្រោករន្ធត់អត់ពុំបានទ្រង់មានព្រះចិន្តាថាអោកូនសំឡាញ់ទាំងពីរច្បាស់ជារត់ទៅពួនអស់ហើយទើបព្រះអង្គទ្រង់ប្រឡំលោមព្រាមវិញថាហើយព្រាមហើយកុំប្រស្ដាយបារម្ភនឹងក្មេងទាំងពីរនោះឡើយអញនឹងនាំយកមកឲ្យប្រស្ដាយក្នុងកាលឥឡូវនេះឯងទើបព្រះអង្គចេញទៅឯក្រោយព្រះបរមសាលាទ្រង់រកមើលពុំឃើញឡើយទ្រង់យល់ឃើញតែគន្លងស្នាមព្រះបាទទើបព្រះអង្គស្ដេចយាងតាមគន្លងស្នាមព្រះបាទនោះទៅដល់ដង្គមព្រៃស្ងាត់
ត្រង់តតឃើញតែគុណលងស្នាមព្រះបាទដើរឡើងមកអំពីស្រះនោះវិញទៅព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថានេះជាគុណលងស្នាមជើងកូនអញម្ដេចក៏ឃើញតែស្នាមជើងឡើងមកវិញតែអិតអង្គឺក្តីអ្វីមានលបាយសំកូនអញពូននៅក្នុងទឹកទេដឹងស្ដេចទ្រង់ជ្រាបក្នុងព្រះហឫទ័យដូច្នេះហើយទៅព្រះអង្គមានព្រះបន្ទូលហៅជាលីជាដើមទ្រង់សូត្រជាបានគាថាដូច្នេះអេហេតាតបយពុតៈបរេថាមេមបារមង្ហតិយ៉ាងមេភិសេងចាថាករោថាវចនាងមេមយាននាវាវមេហោថាអចលាភវសាករាជាតិបារង្គតរិសាមិសន្តារិសង្សទេវកន្តេតាតៈហើយចៅចលីបុត្រច្បងពិសីតុនតោគុណលោស្ងួនអពុកាយបយពុតៈបាហងជាកូនច្បងសម្លាញ់ព្រះជនួសពថ្ងៃអេហេចោបាដោះឡើងពីទឹកនោះមកកាន់អពុពរេថាកូនហើយចុះបាជួយបំពេញទានបារមីរបស់ឪពុកឲ្យបានពេញបរិបូរណ៍ក្នុងកាលឥឡូវនេះឯងកូនហើយព្រាមវាដៀលថ្មាស់ឪពុកមានចិត្តក្តៅក្រហាយនៅពុំត្រណោកឡើយថាបើបាដោះឡើងពីទឹកមកកាន់ឪពុកហើយស្មើបាយកទឹកមួយពឿនក្អមថ្នមស្រោចលើឪពុកឲ្យត្រជាក់សប្បាយចិត្តកូនហើយធម្មតាកូនរែងដោយតាមពាក្យឪពុកកូនណាយឪពុកបាសពថ្ងៃស្មើសំពៅភេត្រាមាសធំចេញចែងសម្រាប់ចម្លងឆ្លងកាត់សមុទ្រសង្សារដាក់ដល់ត្រើយពលគឺព្រះនិព្វានឪពុកនឹងចម្លងអស់ពពួកសត្វនិកអមនៅទេវតាអិន្ទព្រហ្មមនុស្សសត្វផងទៅដាក់អីដកឋាននិព្វានទាំងអស់ហងកុមារបេតុកថាំងសុតវាចៅចលីស្ដាប់ព្រះបន្ទូលសម្ដេចព្រះវរបិតាហើយគិតថាព្រាមវានឹងធ្វើអញឲ្យបានដោយបំណងចិត្តវាហើយហាថាបើអញឡើងទៅដោយនៅពាក្យព្រះជំនួសអញហើយរីខ្លួនអញនឹងលុះនៅក្នុងអំណាចព្រាមប្រាកដឯងថាបើអញមិនឡើងទៅទេយល់ល្មើសនឹងព្រះបន្ទូលព្រះបិតាពេកណាទោះយកបីព្រាមនេះវានឹងសម្លាប់អញក្តីក៏តាមចិត្តវាចោះអញនឹងឡើងទៅថ្វាយបង្គំកុំបីឲ្យព្រួយប្រអោហៅជាគម្រប់ពីរដងឡើយសីសាំងនេះហរត្មាចៅចលីគិតម្លោះហើយក៏បើស្លឹកឈូពីលើព្រះសិរសាលីលាឡើងអំពីទឹកស្រះនោះមកកាន់ព្រះជនួលុតព្រះជង្គង់អោនព្រះសិរសាក្រាបលើខ្នងព្រះបាទាខាងស្ដាំទ្រង់ព្រះកន្សែងព្រះមហាក្សត្រមានព្រះបន្ទូលដណ្ដឹងព្រះរាជបុត្រថាភគនីទេកហេនតិហើយចៅចលីបុត្រច្បងចុះនាងក្រស្នាប្អូនស្រីបាតើនៅឯណាចូលបាប្រាប់ឪពុកផងទើបចៅចលីងើបឡើងបង្គំទូលថាតាតាអ៊ីមេសតានាមេបយេឧបណ្ណេអតានមេមរខន្តិតេបពេតព្រះជំនួសកាយធម្មតាសត្វឯណានេះមួយតែមានភ័យហើយសឹងរត់បំពួនរក្សាខ្លួនទីតីឥតដឹងដំណឹងដំនួចគ្នាឡើយព្រះពោធិសត្វស្ដាប់ពាក្យចៅចលីហើយទ្រង់ព្រះចិន្តាពិចារណាថាអោកូនអញទាំងពីរនេះសមមានកតិកាសញ្ញាបដិញ្ញានឹងគ្នានោះទើបព្រះអង្គមានព្រះបន្ទូលហៅនាងក្រស្នាដោយនៅបាតព្រះគាថាដូច្នេះអេហេអមបយាធិតាបយាមេទានបារមីហតយ៉ាងមេភិសេងចេថាករោថាវចនាងមេយាននាវាវមេហោថាអចលាភវសាករាជាតិបារង្គតរិសាមិឧត្តរិសង្សទេវកន្តេអមៈហើយនាងក្រស្នាពុំងាអពុកកាយបយាធិតានាងងជាកូនពៅសម្លាញ់អស់ពីចិត្តអពុកអេហេចូលនាងដោះឡើងមកកាន់អពុករាបយាមេទានបារមីត្រង់ហៅថាទានបារមីនោះជាទីស្រឡាញ់ពេញចិត្តរបស់អពុកពេកហើយក្រស្នាកូនស្រីពុំងាអពុកកាយនាងពុំទាន់ដឹងជាព្រាមនេះវាថ្មាស់តេះដៀលអពុកមានហឫទ័យក្តៅផ្សារមហិមា
ថាបើនាងឡើងមកកាន់ឪពុកហើយស្មើនាងយកទឹកមួយពាន់ក្អមថ្នមមកស្រោចស្រង់ហឫទ័យនៃឪពុកឲ្យត្រជាក់ក្រស្នារាយធម្មតាជាកូនរែងដោយតាមពាក្យឪពុកនាងឯងស្មើសំពៅមាសធំចិញ្ចែងឥតក្រែងកណ្ដាលប្រវាលសមុទ្រសង្សារជ្រៅកន្លងសម្រាប់ចម្លងដាក់ដល់ត្រើយពោលគឺព្រះនិព្វានឪពុកនេះនឹងចម្លងអស្តនិកអមរនៅទេវតាឥន្ទព្រំបន្សំប្រមូលបញ្ចូលទៅឯដកនិព្វានអស់ហងសាបេបតវេចនំសត្វានាងក្រស្នាស្ដាប់ព្រះបន្ទូលហើយរំពឹងជញ្ជឹងគិតតែក្នុងហឫទ័យថាបងជាលីជាប្រុសម្ដេចក៏មិនរឹងទៅតឹងនឹងព្រះរាជអង្ការចុះអញជាស្រីហើយជាប្អូនផងម្ដេចឡើយក៏រពឹងរឹងរូសឲ្យព្រះជំនួសត្រាស់ហៅជាគម្រប់ពីព្រះអស់ទោះយកបីព្រាមនេះវាសម្លាប់អញក្តីក៏តាមទំនើងចិត្តវាចោះអញនឹងឡើងទៅថ្វាយបង្គំព្រះជំនួសអញឥឡូវនេះទើបនាងក្រស្នាដោះឡើងពីទឹកមកក្រាបលើខ្នងព្រះបាទាខាងឆ្វេងត្រង់ព្រះកន្សែងដ៏មានទឹកប្រណេតហូរសស្រាធ្លាក់ទៅលើខ្នងព្រះបាទាស្អាតល្អបីដូចទឹកថ្លាធ្លាក់ទៅលើស្លឹកឈូរីព្រះបរមពោធិសត្វសោតទប់ទល់ទឹកប្រណេតពុំបានក៏ត្រង់ព្រះកន្សែងសោយសោតនិងព្រះរាជបុត្រទាំងពីរនោះហេមាក្រៃពេទោះបីទ្រង់មានព្រះហឫទ័យអសូរព្រះរាជបុត្រទាំងពីរដល់ម្លោះក្តីរីត្រង់ព្រះតីនិងកង់គួយរួញរាមិនចង់ឲ្យទាននោះគ្មានឡើយព្រះអង្គយកព្រះហស្ថដ៏ទន់វណ្ណនោះបបោសអង្អែលព្រះបេតិនៃព្រះរាជកុមារទាំងពីរនោះឲ្យដោះឡើងហើយព្រះអង្គលួងលោមថាតាតាចលិកឹងត្វាំងមេទានចិត្តភាវាងនជានិសេហើយបាចលីកូនស្ងួនសំឡាញ់ឪពុកកាយបាមិនទាន់ដឹងទេឬអំពីចិត្តគំនិតឪពុកតរៀងមកតែយល់ស្មុំហើយតែងតែចង់ឲ្យទាននោះស្ទឹងបាបានដឹងហើយចលីកូនណាចូលបាជួយផ្ដល់អធិស្ស្រ័យរបស់ឪពុកឲ្យលុះត្រាតែបានសម្រេចបរិបូរណ៍កូនណែអជាពេលតវិយព្រះអង្គមានព្រះបន្ទូលដូច្នេះហើយទើបព្រះអង្គកាត់ថ្លៃព្រះរាជកុមារទាំងពីរនាឋាននោះដូចឈ្មួញគោកាត់ថ្លៃគោនាកណ្ដាលស្នាទើបព្រះអង្គមានព្រះបន្ទូលនឹងចៅចលីថាតាតាចលីភុជីសោហោតិកាមកហើយចៅចលីបុត្រច្បងពិស័យអពុកាយអ្នកខ្លួនបាននេះឪពុកបានឲ្យបាជាខ្ញុំព្រាមហើយថាបើបាននឹងចង់ឲ្យខ្លួនបានរួចចេញពីខ្ញុំព្រាមនេះព្រាមណាសៈនេខសហសង្កតវាចូលបាយកមាសមួយពិនដំឡើងមកឲ្យព្រាមនេះហើយបានរួចចេញជាអ្នកជាមួយសោជាលីហើយនាងក្រស្នាជាប្អូនស្រីពុំងារតូចនេះកប់នៅលក្ខណៈឆាយាល្អមកការត្រកូលអំបោថ្លៃកូនណាយឪពុករែក្រែងអ្នកឥតអំបោពូជពងទុរជនមានតែទ្របយកមកចាក់ដាក់ឲ្យព្រាមយកទៅតាមចិត្តប្រាថ្នាធ្វើជាភរិយាសេពសម្ពន្ធនឹងត្រកូលចិនទៀបសំដានជាមហាក្សត្រនឹងបាត់បង់ច្រឡំទៅជារាជនេះហងជាលីកូនណាយឪពុកនឹងកាត់ថ្លៃនាងក្រស្នាប្អូនស្រីនៃបានេះដោយនៅទ្របដ៏មានតម្លៃឲ្យលើសលន់ពុនប្រមាណច្រើនក្រៃកំបីឲ្យអ្នកដតីហើយនៅជាតិប្រមាថបានជាលីកូនណាយរីអស់ប្រជានុរាស្ត្រទាស័កផងទាំងឡាយឯណានឹងមានទ្រព្យដល់ម្លោះវាលែងតែព្រះមហាក្សត្រាធិរាជទៅអាចមានបានហេតុនេះជាលីហើយបើបាននឹងចង់ឲ្យនាងក្រស្នាប្អូនស្រីបារួចចេញពីខ្ញុំព្រាមនេះបានជាអ្នកជាចូលបាឲ្យមាសមួយពិនដំឡើងនឹងខ្ញុំប្រុសខ្ញុំស្រីដំរីពាជីកោឧសភរាជអស់ទ្រព្យផងនីមួយស្ទឹងជារយមួយមុខឲ្យទៅដៃព្រាមនេះហើយទើបនាងក្រស្នាប្អូនស្រីបានរួចចេញជាអ្នកជាអង្គអេវង្គកមារេអជាបេត្វាព្រះបរមពោធិសត្វកាត់ថ្លៃព្រះរាជកុមារទាំងពីរយ៉ាងនេះហើយទើបព្រះអង្គប្រឡំលួងលោមនាំទៅកាន់អាស្រមបទហើយទ្រង់ឈោងចាប់ព្រះហួសចាប់យកកណ្ដេទឹកមកស្រោចទើបមានព្រះបន្ទូលហៅព្រាមថាអេហេផោព្រាមណៈហើយព្រាមហើយ
ចូលប្រស្ដែងមកអាយរាកាននោះជូជាប់ព្រាមលឺព្រះបន្ទូលព្រះពោធិសត្វហើយក៏ដល់ទុនតបលោលោបចូលទៅចិត្តព្រះអង្គហើយថ្វាយបង្គំប្រណម្យទៅព្រះមហាក្សត្រទ្រង់តាំងព្រះហឫទ័យប្រាថ្នាព្រះសព្វញ្ញុតញ្ញាណហើយទ្រង់យកគន្ទីទឹកស្រោចទៅលើដៃព្រាហ្មណ៍មានព្រះបន្ទូលថាព្រាហ្មណ៍ហើយជាលីក្រស្នាជាកូនសម្លាញ់យើងពេទ្យថាបើនឹងព្រៀបទឹមនឹងជីវិតនោះយល់ជាស្មើបានតែយើងស្រឡាញ់សព្វញ្ញុតញ្ញាណក្រៃលែងជាងព្រះរាជបុត្រទាំងពីរទាំងម៉ឺនទាំងសែនគុណហើយព្រះអង្គយកព្រះរាជបុត្រទាំងពីរព្រះរាជទានឲ្យទៅជាទានព្រាមក្សិណនោះក្រឡាមហាប្រតិពីក៏ក្រៅអំពើឯព្រះឥន្ទ្រាធិរាជនឹងអស់ពពួកទេវតាមហាព្រំក៏បន្លឺនៅស្ដាប់អនុមោទនាថាសាធុថាអោព្រះវេស្សន្តរហើយព្រះអង្គនឹងបានត្រាស់ជាព្រះពុទ្ធទៀងប្រាកណងតមថាំងបកាសេនតោសត្ថាអហរីអធัวអនាពុទ្ធអនុមោទនាបល័យអនាពុទ្ធអញ្ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គបន្ទូលសូស្តានុបាទព្រះគាថាដូច្នេះតតោកុមារេអាទេយៈជលីកណ្ហាជីនីចុភោព្រះមនសាអតិទានងសេវិណងរដ្ឋវធនោតតោកុមារេអាទេយៈជលីកណ្ហាជីនីចុភោព្រះមនសាអតិចតោពតកេទានមុត្តមង្គតទាសេយ៉ាងភិងសនកੰតទាសេលោមហੰសនងយ៉ាងកុមារេបតិនមហេមេនតិសមកម្មបថាតទាសេយ៉ាងភឹងសនាកាងតទាសេលោមហੰសនាងយ៉ាងបញ្ចលិកតោរិជាកុមារេសវៃឆតេព្រះមនាសាអតិទានងសេវិណងរដ្ឋវធនោតេហៃភិក្ខុកាយនាកាលតថាគតនៅជាព្រះវេស្សន្តរបវរពោធិសត្វជាស្ដេចធំតែងចម្រើនអ្នកស្រុកស្រីពិរិះទ្រង់យកព្រះរាជកុមារទាំងពីរគឺចៅចលីនិងនាងក្រស្នាព្រះរាជទានដល់ព្រាហ្មណ៍ចាស់ជរាក្នុងគ្រាកាលនោះក៏កើតជាអស្ចារ្យមហិមាក្រឡាមហាព្រឹត្តពីកំរើក៏ក្រៅរុនជួយញាប់ញល់រីភ្នំព្រះសនេរុរាយក៏ស្ទឹងអលំតនទៅកាន់ភ្នំគិរីវង្កត់បរិពុទ្ធរីព្រះឥន្ទ្រាធិរាជដ៏មានអំណាចជាឥសូរកំពូលនៃទេវតាទាំងឡាយក៏ទះប្រហោះត្រង់ព្រះសម្រួលរីអស់ទេវតានិងមហាព្រំក៏ពោលពាក្យថ្វាយសត្វសាទុការដល់អធិពន្លឹកមហិមាននាព្រៃហេមពៀនស្ទឹងមានរាជសីជាដើមក៏ស្ទឹងស្រែត្រហឹងអឹងអាប់នៅសัพពន្លឹកក្រៃពេមហាសតោទានងតត្វាកាលនោះព្រះបាទស្រីវេស្សន្តរបរមពោធិសត្វទ្រង់ព្រះរាជទានព្រះរាជឱរសទាំងពីរទៅព្រាហ្មណ៍នោះហើយទ្រង់មានព្រះបិតិសោមនស្សថាទ្រង់បានឲ្យទានជាអស្ចារ្យណាស់ហើយស្ដេចថតតរមិលមើលព្រះរាជកុមារទាំងពីរក្នុងការនោះឯងជូចកោពេវនៈគំពាំងបវេសត្វាវលឹងតន្ទេហិឆន្ទត្វាអាទេយៈកានុជូជាប់ព្រាមបានព្រះរាជកុមារទាំងពីរមកនៅក្នុងកណ្ដាប់ដៃហើយកើក៏មនីមនីរលះរលាំងចូលទៅក្នុងដង្គមព្រៃដៃប្រវាបយវល់មកខំកាត់នឹងថ្មិញបានហើយប្រវាចាប់ដៃឆ្វេងនាងក្រស្នាប្រវាចាប់ដៃស្ដាំចៅចលីបានហើយរូបគោផ្ចងជាមួយគ្នាហើយបណ្ដើរទៅយកចង្វល់វាយដំនៅចំពោះព្រះភ័ក្ត្រព្រះបាទស្រីវេស្សន្តរបវរពោធិសត្វនោះឯងងតមថាំងបកាសេនតោសត្ថាអហរីអធัวអនាពុំតានត្រាសតគាត់ព្រះបល័យអនាពុំតានចាញ់ច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនៅបាតព្រះគាថាដូច្នេះតតោសោព្រះមនោលតោលតាំងតន្ទេហេឆន្ទយលតាយៈហថេបន្តត្វាលតាយៈអនុមជ្ជថាតតោរាជមេទេយៈតន្តមេទេយៈព្រះមនោអកោជយន្តោតេនតសរិរាជសបេកតោតេរីជូជក់ព្រាមវាយដំព្រះរាជកុមារទាំងពីរមានសរីរៈបែបពុលពងរងឈាមក្រហមច្រាលនៅចំពោះព្រះភ័ក្ត្រព្រះបាទស្រីវេស្សន្តរ
កាលណាតាព្រាមវានាងក្រស្នាចៅចលីយកខ្នងទៅរងតាងកាលបើវាចៅចលីនាងក្រស្នាក៏យកខ្នងទៅរងតាងតាជូជក់ចាំអូសទាញកន្ត្រាក់នឹងខ្សែវិលទៅដល់ឋានមួយពុំរៀបតាព្រាមដូរស្រប៉ាបខំប្រឹងស្ទុះក្រោកឡើងមនីមនារីព្រះហោះព្រះរាជកុមារទាំងពីរដែលចងនឹងវិលក៏របូតចេញទៅព្រះរាជកុមារទាំងពីរបបួលគ្នាមនីមនារត់ទៅសំណាក់ព្រះបរមពោធិសត្វក្រាបថ្វាយបង្គំប្រណម្យហើយទ្រង់ព្រះកន្សែងតកាតមថាងបកាសេនតោសត្ថាអាហារីអធัวអនាពុំទាន់បានកត់អត់ព្រះបល័យអនាពុំទាន់ចាញ់ច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលជាបានគាថាដូច្នេះតតោកុមារាបកាមងព្រះមនាសាបមញ្ញយៈអាសពពនេហេណតេហេបេតរង្សោឧទាកតេវេធម្មសតបតវងវបតោបាទាវវន្តតេបតោបាទានិវន្តត្មាអ៊ីទាំងវេចនៈមេប្រវីអម្មាចតាតនិខន្តាត្វញ្ចណោតាតទេសសេយាវអម្មាំងបេបាសេមុអដ្ឋានោតាតាទេសតេយោណោពេនធេនជានិសេព្រាមនេនធេនេសេណោអច្ចាយិកេនយោណោគិវោវសំបតេអ៊ីមេអចរង្កណហាចិនីជានិសេកាស្មិញមគីវខរណៃសមគាយុថាហៃនាវកន្តតៃតេភិក្ខុកាយលំដាប់នោះព្រះរាជកុមារទាំងពីរផុតរបូតអំពីកណ្ដាប់ដៃព្រាមហើយក៏មនីមនារត់មកក្រាបបង្គំព្រះបាទទានៃសម្ដេចព្រះវរបិតាមានទៅព្រះនេត្រាហេហោសស្រាញាប់ញល់ចំប្រំអស់អង្គប្រានចៅចលីសម្លឹងមើលព្រះវរបិតាហើយខំស្រដីថាបពេតព្រះវរបិតាឡើយសូមទានអម្ចាស់ករណាយើងខ្ញុំបន្តិចសិនរាទម្រាំព្រះមេនៃយើងខ្ញុំអ្នកត្រឡប់មកអំពីព្រៃដល់ថ្ងៃល្ងាចនឹងសម្ដេចមកដល់ហើយសូមអម្ចាស់លួងលោមព្រាមឲ្យបង្អង់បន្តិចសិនសូមអម្ចាស់ឲ្យដំណើរយើងខ្ញុំទៅនឹងព្រាមបពេតព្រះវរបិតាកាលណាយើងខ្ញុំទាំងពីរបានក្រាបលាផ្ដាំផ្ញើអ្នកមេយើងខ្ញុំនៅព្រះបាទអម្ចាស់រួចស្រេចហើយសូមយើងខ្ញុំដើរទៅតាមព្រាមដើម្បីបំពេញព្រះបារមីទានអម្ចាស់ឲ្យបានត្រាជាព្រះពុទ្ធទៀងប្រាកណងបពេតព្រះវរបិតារីព្រាមនេះវាអាក្រក់ក្រៃលែងព្រាមទាំងឡាយវាប្រកបដោយបរិសុទ្ធោ18ប្រការអកុសលកម្មនាំមកបង្កើតនៅនាលោកីនេះពលង្កបាតោនឹងគុណរមិលមើលទៅបាតជើងនោះធំស្ទក់ដំបាកងកងអន្តនៈខោដ៏មានក្រចកម្រាមទាំង10នោះខ្មៅស្អុយគ្រប់ទាំងអស់អោពិតតែប៉ិនដេកោមានកំភួនជើងប្រកបដោយសាច់ដុំរយែងរយងដោយផ្លែននងទុំទីខតរថោពពីមិត្តលើយលយាក្រពពីមិត្តក្រោមចាក់បឡោកាណាហាមិត្តស្រដីមានទឹកមិត្តនោះហូរសស្រាចោតផ្ពិលទាំងសងខាងកលារោមានចង្គមសស្ញាចដោះចេញពីមិត្តដូចជាខ្នាយជ្រូកភគនីសកោចមោនោះបាក់កលៀបពុំស្មើកំផោតរោពោះធំកំប៉ោងកំប៉ោកំប៉ោប៉ុនក្អមភគបិទ្ធិមានខ្នងបាក់កងកងក់វិសមៈចក្ខុកោភ្នែកស្រលៀងស្រលែវខ្ពស់ម្ខាងទៀមម្ខាងមិនស្មើគ្នាលោហមាសៈមានពុកចង្ការសមៅរឹងដូចលុះទងដែងហរិតកេសោរីសក់នោះច្រាលច្រាញ់ប្រមូលកងគួញរួញលើងមុខគួខ្ពើមវេលីណាំងតេលកាហតោរមតាមរាងកាយមានសរសៃឡើងរវីមរវាមហើយមានអាចរុយនឹងប្រជុយពេញសពខ្លួនពេញកែឡោមានកែវភ្នែកលឿងដោយភ្នែកឆ្មាវីណតោមានដងខ្លួនវិកងក់ត្រង់កត្រង់ខ្នងនឹងចង្កេះដូចជាកែធ្វើលែងវិកដោជើងទាំងពីរកោកន្ថែកញែកចាញ់ពីគ្នាខុសធម្មតាព្រះហាខារោរោមតាមសពខ្លួនរឹងដោយរោមជ្រូកខុសពីវិស័យលោកមនុស្សធម្មតាស្លៀកសម្ពុតស្បែកខ្លាមិនមែនជាមនុស្សមុខគួរស្ញាញ់ជាមនុស្សឬជាយៈ
ដែលស៊ីតែសាច់ឈាមទេក៏ពុំដឹងគៀមៀអរញ្ញังអាកមៈចាញ់អំពីស្រកមកកាន់ព្រៃនេះមានបំណងប៉ងចូលមកសុំទ្រព្យសម្បត្តិនឹងព្រះវរបិតាកាលព្រាមបិសាចនាំយកកូនទៅវាយដំអេតប្រណីដេចឡើយអម្ចាស់នៅស្ងៀមប្រងើយពុំនាំវាព្រះហឫទ័យហាក់ដូចជាដុំថ្មសិលាហាក់ដូចគេចង់រត់ដោយតែយ៉ាងខ្ជាប់ខ្ជួនអោព្រះវរបិតារាយព្រះអង្គអេតព្រះតីអសូរករណាដល់កូនបន្តិចឡើយតាព្រាមមានចិត្តកាចខោខើចង់បានតែទ្រព្យចាប់យកកូនទៅវាយដំប្អូនក្រស្នាអេតមេតាសោះឡើយមានគួរនីដូចនាយកោបាលវាយប្រហារវងកោដោយអេតមានចិត្តអាណិតអាសូរអោក្រស្នាមាសបងងាយយើងទាំងពីរអ្នកនេះបីដូចកូនម្រឹកដែលនៅកំពុងបៅដោះមេហើយព្រឹត្តប្រាសនិរាសចាកមេទៅកាលបើរោគមេមិនឃើញក៏ស្រែកយំរោគមេក្នុងព្រៃព្រឹក្សាប្រាថ្នាតែនឹងបៅដោះមេវាប៉ុណ្ណោះអោព្រះគុណណាយកូនទាំងគូនេះកំសត់មកច្រើនគ្រាហើយពុំមានញាតិវង្សាឯណាដល់មួយឡើយអម្ចាស់ខ្ញុំហើយយល់តែមេត្តាបិតាមកគង់ក្នុងព្រឹក្សាជាសន្តោសបើពុំទ្រង់មេត្តាប្រុសប្រណីខ្ញុំជាលីក្រស្នាពុំដឹងបើអាស្រ័យនឹងអ្នកណាឲ្យក្រៃលែងលើសព្រះអង្គនេះគ្មានឡើយកាលព្រះជាលីកុមារក្រាបបង្គំទូលព្រះវរបិតាយ៉ាងនេះហើយប្របាទស្រីវេសន្តបវររាជឫស្សីក៏ទ្រង់គង់នៅស្ងៀមមិនបានមានព្រះបន្ទូលដូចម្ដេចឡើយព្រះរាជកុមារទាំងពីរក៏សោយសោកកន្ទក់កន្តែងយ៉ាងមហិមាក្រាបទូលទ្រង់ព្រះកន្សែងពីលៀបដោយបាទព្រះគាថាតទៅទៀតតានមេតាំងអ៊ីទាំងតថាទុក្ខំលភាហេបមុណាអ៊ីទាំងយ៉ាងចតាតអមង្ចេរង្រតាយរចតេអធរតេវរតេវនតិវសសតេអ៊ីមេនេតេចំពុការុខាវេតិសាសន្ទុវិរិតាវិវិធានិយថាវិវិធានិយេហេចសពពេកៃឡាមតានិអជាជាហមហសេតេរីព្រះរាជកុមារីព្រះរាជកុមារានកាលអ្នកថ្វាយបង្គំលាទៅអ្នកសៅសោរអាក់រអួលតានតឹងក្នុងព្រះឧរាទាំងបងទាំងប្អូនព្រះវរបិតាពុំមានព្រះបន្ទូលស្នងព្រះរាជបុត្រសោះឡើយទ្រង់ព្រះចិន្តាទៅក្នុងព្រះរាជហឫទ័យឲ្យបានសម្រេចដោយក្តីប្រាថ្នាឯចៅចលីក៏បន្ទូលទៅនឹងនាងក្រស្នាថាអោក្រស្នាប្អូនហើយព្រះវរបិតាអ្នកយកយើងឲ្យទៅជាទានព្រាហ្មណ៍លេះហើយសមយើងនឹងបានសេចក្តីលំបាកវេទនាយើងនឹងចាញ់ចាទៅនៅជាមួយនឹងព្រាហ្មណ៍ព្រឹទ្ធាចារ្យគាត់នឹងវាយដំបែកហូរឈាមសពផ្លូវក្រស្នាប្អូនហើយធម្មតាសត្វនៅក្នុងលោកីសឹងតែជំពាក់នឹងក្តីវត្តដាក់សង្សារពុំទាន់បានលុះព្រះពោធិញ្ញាណគឺព្រះនិព្វានជាបរមសុកាលណាតែមានរោគាជាអធិភ័យតាមមទិនអាត្មាពុំដែលរោដោះតើបយើងនឹងត្រូវគ្នាងខ្នោះច្រវាក់អន្ទាក់ណែងណងចង់វាយដំពុំដែលជៀសវាងបានមានឧបមាបីដូចប្រានយើងទាំងពីរនេះឯងហើយអោក្រស្នាមាសបងអើយនេះជាប្រវេណីសពសត្វផងបងនេះបរមត្បិតចាព្រះមេដាស្ដេចមកអំពីប្រឹក្សាដល់ព្រះអាស្រមសូនជឹងជ្រងំស្ងប់ស្ងាត់តែម្នាក់ឯងហើយអ្នកនឹងទ្រង់ព្រះកន្សែងសោយសោកាអ្នកនឹងទួញយំយករកយើងទាំងពីរតាមដោយស្រះស្រង់សពមកលប់ឈើព្រៃបើពុំឃើញយើងទាំងពីរហើយក្រស្នាមាសបងអើយសំអ្នកនឹងសោយសោកាសោសែនអមោពុនប្រមាណនោនីលប្រាស់ប្រានទួញយំយកព្រះកតដំព្រះអោរាសោកស្ដាយយើងទាំងកូនទាំងជាកូនកំសត់ទាំងគូមកនៅក្នុងព្រៃអ្នកមកអំពីព្រៃធ្លាប់បានយល់មុខយើងទាំងពីរអ្នកត្រេកអរក្នុងប្រតិបីថ្នមអាល័យហើយព្រះមេអ្នកឲ្យផល្លាសារពើដំឡងត្រាវជែកអំពៅបង្កើសេមឿនច័ន្ទម៉ាក់ប៉ែនគូលែនលៀងស្តាតគ្រប់សពពួរផល្លាហើយអ្នកនាំយើង
ចូលអាស្រមលំនៅហើយអ្នកបំបៅភ្ញូទឹកដោះអស់អង្គអ្នកយករមៀតផងមកផាត់បំប្រងទៅឲ្យយើងប្អូននឹងបងឆៃផលាផលសឹងដ៏មានរសពិសាតាមដោយនៅអាហារព្រៃភ្នំលោកកាលវេលានឹងចូលផ្ទុំតែងពីលៀបទូញយំទៀងរាត្រី5ប្រាប់ប្រដៅសពសេចក្តីពុំឲ្យមានខ្វះត្បិតយើងលាក់លះមកនៅក្នុងព្រឹក្សាពុំមានញាតិវង្សាឯណាដល់មួយអ្នកឡើយអ្នកបានយល់តែមុខយើងប្អូននឹងបងនេះហើយអ្នកគ្រាន់បានស្បើយលំហើយលំហែຕົកឥឡូវនេះអ្នកពុំបានយល់មុខយើងតទៅទៀតឡើយអោម្លេះសំអ្នកនៅតែឯងសំនឹងសោកសង្រេងដួលសន្លប់អំពីល្ងាយប្រលប់លុះដល់ព្រឹកសំអ្នកនឹងសន្ធិសន្ធឹកលុះតែអស់ព្រះកម្លាំងដោយទឹកត្រពាំងខែប្រាំងត្រូវថ្ងៃក្តៅទឹកនៅក្រស្រកស្រត់រីងហែងហូតស្ងួតខាស់បាត់បង់ទៅក្រស្នាប្អូនណាយទុកនេះយូរលងក្រៃលែងទុកផងទាំងឡាយដែលព្រាមគាត់វាយដំធ្វើតោយើងទាំងពីរទៅទេអ៊ីមេតេចាំពុការុក្ខាប្អូនណាយរីដើមចម្ពូព្រឹកអធិកនៅដើមពោបាយដ៏មានមេឃត្រសាយត្រសុំសាខាមលបព្រឹក្សាជាលំនៅដកសបាយដ៏មានព្រីងព្រុសភ្លូផ្លងបង្កោដងដងអង្គលច្រៃច្រៃពោះត្រឈឹងត្រឆៃឆាតឆាយឬវាដោះវែងឆ្ងាយពាក់ពិនទៅមកតាក់សេតសោករកគ្នាយើងតែងយកមកធ្វើជាតងយកលេងយើងច្រៀងលេងជាលបែងក្រសោលសប្បាយព្រះពាយផាយផាត់ត្រជាក់ខ្សែមស្តានបុផាសតសឹងមានដោយពួលល្អល្អក្រហមខៀវសលអប្រសាយើងតែងតែទៅដើរបេះយកបុប្ផាមកថ្វាយសែមសៀតព្រះកេសាប្រដាប់អស់អង្គប្រានទៀងស្រះស្រង់កោសបាយទឹកថ្លាស្អាតមានផ្កាបតុមជាតិដោះដូចអ្នកចាទាំងផ្កាសត្បាឈូច្រើនលឿងសលអល្អដោះជាជួឯអស់មច្ឆាសោតក៏មានដោយវងទីតីយើងតែងប្រស្រ័យមើលលែងជាលបែងសពវេលាអ៊ីមេណូហតិកាអាសាអោស្ដាយរូបមរឹកសេះដំរីគោទុនសាយរមាសរមៀងប្រោសត្រាយគុជស័យដែលព្រះវរបិតាទ្រង់សូនព្រះរាជទានអោយើងលេងឥឡូវនេះយើងបងលបែងព្រឹត្តប្រាសពីទីសបាយចេញទៅនៅឆ្ងាយធ្វើជាខ្ញុំព្រាមនិយងភិក្ខវេមនាសង្ឃដ៏ទ្រង់នៅសិលសមាធិបញ្ញានាកាលព្រះជលីកុមារកំពុងពេលៀបកំសែងក្រាបទូលព្រះវរបិតាឯតាជជក់ព្រឹទ្ធាចារ្យក៏តាមមកទិនវាយដំចាប់ចងព្រះរាជកុមារទាំងពីរនៅចំពោះព្រះភ័ក្ត្រព្រះវរបិតាតមថាំងបកាសេនតោសត្ថាអាហារីអាធัวឯណាពុំទាន់ប្រាកដបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយមានព្រះបន្ទូលជាបាទាថាដូច្នេះនេះយមាននាកុមារាទេបេតរាំងអេតមៈព្រះវង្សអមង្សអរោគ្យវិជាសេត្វាញ់ចតាតតុខៃភវៈអ៊ីមេណូហតេកាអាសាពលិពធាចណោអ៊ីមេតានីអមាយតិជាសេកកន្តេហេវិនេសតេអ៊ីមេណូហតេកាអាសាពលិពធាចណោអ៊ីមេតានីអមាឧទខន្តេសោកាំងបដេវិនេសតេតេភិក្ខវេហើយភិក្ខុផងទាំងឡាយយាយរីព្រះរាជកុមារទាំងពីរដែលតាជីចាស់ជរាកំពុងតែមកចាប់នាំទៅនោះបានក្រាបទូលព្រះជំនួសដូច្នេះទៀតថាបពេតព្រះជំនួសកាយសូមទានអម្ចាស់ត្រាស់ប្រាប់ព្រះមេយើងខ្ញុំផងថាយើងខ្ញុំទាំងពីរជាលីក្រស្នាសុខសប្បាយអិតរគៀបជាអធិមកបៀតបៀនឡើយបពេតព្រះវរបិតារាយឯព្រះអង្គសោតក៏សូមឲ្យប្រកបដោយសេចក្តីសុខសប្បាយគ្រប់ទិវារាត្រីអ៊ីមេណូហតេកាអាសាបពេតអម្ចាស់សាយរីសំនូនដំរីពាជីកោតោសឹងរាជសីដែលអ្នកសូននឹងដីឲ្យយើងខ្ញុំលែងជាលបែងតែសពថ្ងៃនោះសូមព្រះអង្គប្រគល់បង្ហាញទៅព្រះមេឲ្យទានផងក្រែងព្រះមេយើងខ្ញុំអ្នកយល់សំនួនអស់នោះហើយព្រះមេយើងខ្ញុំនឹងបន្តបងសេចក្តីសោកបានខ្លះ
សោះអ្នកនឹងនៅរលឹកយើងខ្ញុំទាំងពីរពន់ពេតតិមហាសត្តាពតេអារភៈពលវិសោកឧបជាហតិយ៉ាងមង្សੰអូនហង្អហោសេកានុព្រះបាទស្រីវេសន្តបវរមហាសត្វស្ដេចស្ដាប់ព្រះរាជកុមារទ្រង់ព្រះកំសែងពីលៀបជាពលឹកដោយឆ្នោព្រះអង្គក៏មានព្រះហឫទ័យសោសោអាណិតអសូរព្រះរាជបុត្រទាំងពីរលើសលន់ពន់ប្រមាណមានព្រះហឫទ័យក្តៅផ្សានៅពុំត្រណក់រអាក់រអួលក្នុងព្រះអោរាញឿចំព្រមអស់ទាំងព្រះអង្គមានព្រះឧបមាបីដោយកេសររាជសីចាប់ដំរីសាចុះព្រេងឬមួយដោយព្រះច័ន្ទបានចំណាប់ព្រះរាហូបណ្ណសាឡើងបវេសេត្វាទើបស្ដេចចូលទៅកាន់បណ្ណសាលាមានព្រះហឫទ័យក្រៀមក្រំជាំព្រះភ័ត្រាទ្រង់ព្រះចិន្តាគុណកិតអាណិតព្រះរាជបុត្រញាប់ញ័ររន្ធត់អស់ទាំងព្រះកាយតមថាងបកាសេនតោតថាអហរីអាធัวអនាពុំទាន់ប្រាកដបទព្រះបាលីអនាពុំទាន់ចាញ់ច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រជាបានគាថាដូច្នេះតតោវេសន្តរោរាជាទានាងតត្វានខតយោបណ្ណសាឡើងពវេសេត្វាកលូនាងបរិទេវយីតេលំដាប់នោះព្រះបាទស្រីវេសន្តរលោកស្ដេចព្រះរាជទានព្រះរាជបុត្រទាំងពីរទៅព្រាមហើយស្ដេចចូលទៅក្នុងព្រះបណ្ណសាលាទ្រង់ព្រះកន្សែងសោកាពីលៀបយកបំច្រើនមហិមាលំដាប់តពេលនោះព្រះបរមពោធិសត្វទ្រង់ថ្លែងព្រះពិលាបជាបាទព្រះគាថាដូច្នេះតទេតាឧបរិច្ឆន្តិទារកាសាយ៉ាងសង្វេសនាកាលេកោនេទសតិភោជនាងសតតាឧបរិច្ឆន្តិទារកាសាយ៉ាងសង្វេសនាកាលេអមច្ឆាតាតមហតេថណោទ្កថានោបទាងគាឆន្តិបតិកាអនុបាហនាសន្តាពេលធាសាកុមិណោមុខេអកោសតេបហរេបយេពតេអបស្សតោតេអោកូនស្ងួនសំឡាញ់ទាំងពីរអពុកាយថ្ងៃល្ងាចអាត្មានេះហើយសំបាននឹងឃ្លានអាហារនោណានឹងរមិលមើលឲ្យអាហារអ្នកឆៃយល់តែតាជូជក់ព្រះធាចានឹងមានតែសេចក្តីភ័យតក់ស្លុតមហិមាអ្នកស្រេកទឹកនរណានឹងបំផឹកកូនសង្សារអពុកាយញាថ្ងៃល្ងាចស្រយាលម្លេះហើយបាទធ្លាប់រែងទាអាហារម្ដាយថាបពេតនេមេហើយយើងខ្ញុំឃ្លានបាយម្ដាយបើកម្លេះហើយបាននឹងទានរណានឹងករណាបណៃឲ្យចំណៃបាឆៃកថានោបថាងគាឆន្តិអោកូនស្ងួនសំឡាញ់អពុកាយអសោបាទជើងរាវតូចដើរជិនលើខ្សាច់ក្តៅមុខជាពលពងបែកហូរឈាមត្រូវព្រាមចងវាយបណ្ដាទៅកោនេហត្ថេកហេសតិកោណាយនោណានឹងដឹកដៃបាកំដរដើរទៅដោយមារគាកថាងសនលេជយៈអើដូចអញគិតនេះហើយព្រាមនោះវាអិតខ្មាស់អ្វីមានលបាយវាយបញ្ចុះនៅមុខអញពុំត្រាប្រណីហើយនាំបណ្ដាទៅលើក្រៃលែងជាងខ្ញុំលាស់នឹងប្រាក់ចាក់ពីថងយោពេមេទាស័យទាសៈរញ្ញោវាបណៈពេសិយោទោះអ្នកឯណាមួយមកធ្វើជាខ្ញុំប្រុសខ្ញុំស្រីនៃអញទោះយោបីខុសគឿបអំបាលមានកញ្ញាំងគិតក្រែងចិត្តថាជាខ្ញុំព្រះបាទស្រីវេសន្តរគេកោតខ្លាចអំណាចពុំអាចវាយដំឡើយឯព្រាមកញ្ចាស់កន្ទ្រឹះរឹសចាសាហាវយងខ្នងអេតខ្មាស់វាយដំនៅឈើច្រាត់វឹតនឹងចង់វល់ដាលបែកឈាមហូរសស្រាក់នៅចំពោះមុខអញអេតចិត្តអាណិតអសូរបន្តិចឡើយវារិជាសេវមេសតោបន្ទសកុមិណោមុខេជូជក់ព្រាមវាចេស្ដីវាដំកូនទាំងពីរជាទីស្រឡាញ់នៅចំពោះមុខអញនេះអញក្តៅចិត្តពន់ពេកណាស់អញគិតទៅកូនអញទាំងពីរដូចកលត្រីចូលទ្រូនឹងថយមកក្រោយទល់នឹងឆ្នោរលតមោទល់នឹងប្រើព្រះបរមពោធិសត្វទ្រង់ព្រះកំសែងសពីលៀបដោយស្រឡាញ់ព្រះរាជបុត្រទាំងពីរលើសលន់ពន់ប្រមាណព្រះអង្គរិះគិត
តែក្នុងកំឡុងព្រះរាជហឫទ័យថាព្រាហ្មណ៍កញ្ចាស់វិបិតបៀនកូនអញអ្វីមានលបាយអេះទ្រង់ត្រេះរិះដូច្នេះហើយព្រះអង្គមិនអាចទប់ទល់ព្រះកន្សែងសោបានឡើយទៅព្រានទ្រង់មានព្រះចិន្តាថាអាត្មាអញតាមទៅកាត់កព្រាហ្មណ៍កញ្ចាស់នោះក៏បានអេះយកកូនអញត្រឡប់មកវិញក្នុងកាលឥឡូវនេះឯងលោកព្រះមហាក្សត្រទ្រង់ត្រេះរិះដូច្នោះហើយបែរជាទ្រង់ព្រះចិន្តាក្នុងប្រតិយវិញថាធម្មតាអ្នកមានធัวសពបរោះតាំងចិត្តប្រាថ្នាជាព្រះពុទ្ធនាំសត្វឆ្លងវត្តដាក់សង្សារបានយកកូនឲ្យទៅជាទានស្មោមហើយយល់ទៅស្មោមវាធ្វើទុកទោសកូនដល់ម្លោះកៅត្រឡប់ជាប្រែខ្វាយចិត្តគំនិតគិតក្តៅក្រហាយស្ដាយក្រោយហើយមានគំនិតគិតទៅធ្វើទុកទោសគេវិញនោះមិនសមគួរឡើយមានព្រះបរិវិតកគាថាថ្លែងព្រះតម្រិះនៃព្រះបរមពោធិសត្វនោះឲ្យចែងច្បាស់ដូចនេះថាអតុបាបង្កេហេត្វានខកៀងបន្តត្វាវាមតោអនេយាមិសកេពតេពតានងហេវិធោទុក្ខអដ្ឋានមេតੰទុក្ខតរញ្ញងកុមារាវិហញ្ញរេសតញ្ចធម្មមញ្ញយកោតត្វាអនុបតៃតេហើយភិក្ខុផងទាំងឡាយឲ្យការប្របាទស្រីវេសន្តបរមបពេត្រង់គិតរំពឹងក្នុងព្រះរាជហឫទ័យថាអញនឹងយកព្រះកៅទន់នៅព្រះខ័នសថ្លាស្ពាយស្មាខាងឆ្វេងហើយអញនឹងតាមទៅសម្លាប់ព្រាហ្មណ៍ឲ្យខ្សែជីវិតសំអញយកកូនអញទាំងពីរវិលមកវិញត្បិតវាពុំស្រឡាញ់ស្ងួនក្រងឡាយវាតែងបៀតបៀនវាឲ្យដំកូនអញជាពលឹកមហេមាឲ្យជាទុកពេពុនប្រមាណព្រះបរមពោធិសត្វទ្រង់ខ្ញាល់នឹងព្រាហ្មណ៍នោះមហេមាតែដោយហេតុព្រះអង្គស្រឡាញ់ប្រាជ្ញាសារបច្ចដាញាណនោះទៅខ្វែប្រែព្រះរាជហឫទ័យគិតថាអោបាវេសន្តរហើយរីទុកឯណាដែលព្រាហ្មណ៍វិវាយដំបៀតបៀនកូនទាំងពីររីទុកនោះមានសភាពដូចណោអង្គគឺជាឋានជាហេតុនឹងទៅបៀតបៀនព្រាហ្មណ៍នោះឡើយធម្មតាប្រវេណីនៃព្រះបរមពោធិសត្វឲ្យកូនសង្សារទៅជាទានហើយលោកមិនដែលក្តៅក្រហាយស្ដាយក្រោយឡាយរីព្រះពោធិសត្វព្រះអង្គរំលឹកទៅដល់ប្រពៃណីនៃព្រះពោធិសត្វអំពីបុរាណនាដែលលោកប្រាថ្នាជាព្រះពុទ្ធនោះលោកមិនដែលខានធ្វើមហាបរិច្ចាគទាំង5ប្រការគឺធនៈបរិច្ចាគ1អង្គៈបរិច្ចាគ1ជីវតបរិច្ចាគ1ពតបរិច្ចាគ1ភរិយាបរិច្ចាគ1លោកតែធ្វើមហាបរិច្ចាគនោះនៃទៅបានត្រាជាព្រះពុទ្ធនងឯអញសតបើមិនបានចូលក្នុងលង្វែកព្រះពោធិសត្វអំពីបុរាណមិនបានឲ្យប្រពន្ធកូនជាទានឡើយនេះបីអញប្រាថ្នានឹងឲ្យបានត្រាជាព្រះពុទ្ធនោះមិនបានឡើយកាលព្រះអង្គទ្រង់ត្រេះរិះដូច្នោះហើយទើបដៀលថ្មាព្រះអង្គឯងថាឲ្យបាវេសន្តរហើយបាមិនដឹងតែឬការឲ្យទានកូនទៅធ្វើជាខ្ញុំអ្នកដតីនោះវាជាទុកក៏បាសឹងដឹងស្រាប់ហើយតើហេតុអ្វីឡើយក៏បាគិតទៅតាមសម្លាប់ព្រាហ្មណ៍នោះវិញធម្មតាអស់នេះផងតែគេឲ្យទានហើយគេមិនដែលថុចថយក្រោយដូចបានេះឡើយហេតុនេះតាំងអំពីថ្ងៃនេះទៅកំបាព្រាហ្មណ៍វាដំនៅទៅទៀតឡើយសំបីវានឹងសម្លាប់កូនអញបងក្តីក៏ស្រេចនៅអំពើពុតវាចោលរីព្រះបរមពោធិសត្វព្រះអង្គទ្រង់អធិដ្ឋានសមាទានខ្ជាប់នៅទានបារមីតម្កល់ទុកក្នុងព្រះហឫទ័យហើយទើបស្ដេចចេញអំពីបណ្ណសាលាមកគង់នាមិត្តវាលើដំបាថ្មមានព្រះអង្គនោះល្អបីដោយរូបបដិមាមាសគិតដូចជាងអ្នករចនាប្រពៃពេកដណងជូចកោពេបបេតាយរីតាជូជក់ចាស់ប្រធាចាដោះឡើងអំពីដួលកាណាកំនីមនីប្រវាចាប់បានឈើច្រត់រត់ទន្ទឹមគម្រាមងងៀមតាមមកចាត់ព្រះរាជកុមារទាំងពីរវេដំនៅចំពោះព្រះភ័ក្ត្រព្រះបរមពោធិសត្វហើយចងនាំបណ្ដាយកទៅវិញកាមនោះព្រះរាជកុមារទាំងពីរទ្រង់ព្រះកន្សែងសោពីលៀបមហេមាចៅចលីមានព្រះបន្ទូលទៅនឹងនាងក្រស្នាដូចមានព្រះបាទព្រះគាថាដូច្នេះសច្ចង្ករេថាវិមាហੰ
เนริยเอกาจยาอิเทียสนาเทสกาเมตายทานาเทวิวิเทียนิภาลเจตานิตานิกันเฮเจหามหาเสอิเมตทันเตอาเรียเมียอายังไซตูเตกานติยัตถาสายเยนะโสตานิกันหาเจหามหาเสกันเฮให้เนียงกรสนาปุ่มเงียเมียบองไงมองทะลวบานลือเนี่ยปลายพวกคลาเนียโลกัยนิสไดแมนเป็ดเอาไว้เมียละใบมไหลท่าเบอร์เนี่ยไอ้นาเกิดโมอัมปีอุโตมาได้หายคือมัวเหมือนเตือนทอมเนื้อเจกแมงโตโดยยังนี่ไอ้ละกักบามาได้เปิดปราณิเรียตีไตหายกรสนาเมียบองไงขแมงโนโลกตกโดยจะสลับเป็ดโมกรสนาเมียบองยังตั้งปีสลับเตอประสาเจียงเมียนชีวิตรอนเอาถวายประวรใบดาเปรเรียจะเตียนอ้อยเตอตาจักจัดสหาวยงขนองเวียดอมยังตั้งปีอัตราประนัยโดยเจียกุงเวียลโกเวียวงโกขมีนเมตตาประนัยดอลเตลายอิเมเนจำปุการุคาเอากรสนาเมียบองไงสนอดามจุมปูเปรกอัฐกเนาเมกสาขาบพาสันลัสนอมาเหเมียเจียกระยาบรรลัยยังเมงเอามาลายหายซอมเยหนึ่งปราณิเรียจังปิเชนิอหายกรสนาโอนายรีขนลนังกรสังเรียงใจใจไปโปดดอกประกอบนเพลจรันแผลบกาจรันเอสการีสกุสเกียสังดเมียนปัวแสงสังปราณิเรียอหายกรสนาเมียบองไงรีสมนุนดำไรเปียจีโกตอชมัดเปรียจนวดทลวบโซนอ้อยเจลแบงแรงกำซานในเยิงกรสนาไรไอเราเยิงปราณิเรียอหองโปนาเปรียมโนเอกรตังเวสมัทานเนนิปากเลตมาปากเตบอเปตายรีจูจวเปรียมนวมก็มาตั้งปีดาตดอตีมวยมันเรียบเทียบสงวาดดาคลังปเปียเพลิดเจิงจุมปบดูสปาเติมดองเตตุมบานดองลางชับอันดับโนเจ้าเจลีหนึ่งเนียงกรสนาการนาบานรบดจังอัมปีจำนองเปรียมเมียนเรียงกายยัวรทดสอบองปราณเมียนอุปมาโดยเหมือนดะเกประหาเตอเปรเรียจะโกมาตึงกูบอบุลเนียมนิมเนียรัตกันประวรใบดายังรุนเรียปริญญาอัดบังอองลายตะมาทางประกาศเซนตอสัทธาอาหารีอาทัวอนาปุมเตือนปรากฏบอดเปรียบาลัยอนาปุมตอนจังจะมาลบประหารนาไอเมียเปรียบตุนน้ำที่กบฟองเสียงลายทานเนยเมียเนียก็มาราแต่เปรียมเมนาสะปมนเจียเตเนียปะเทียวงโซเจลีกันหาจิเนียจบพอแต่พิกเวให้พิโคพองเสียงลายใหญ่รีเจ้าเจลีหนึ่งเนียงกรสนาการนาเปรียมโนดูสปาบเตากอบบุลเนียรถจังตกันสำนักประวรใบดาเมียนอัตมาญวรนทดการโนจูจุเปรียมดอกลามนิมเนียยางปริญญาจับมันเวลนเชยจนนรถเตาถึงดาวจัดกวดขังมเหเมียโดยเจ็บเพลิงแช่ก้าวทาเปียอักเมงรุปังเริงรู้เป็นรถเอาไว้เมียละใบไอ้หนึ่งเวียอ้อยแบกนองไอ้เหล่านี้ไอ้มันเตะลายตาจะจับจอมจวบหายเวียหนึ่งเชยจนเอตราประนัยสดใดกุมเรียมตื่นถาบะมังมันดาเต้าหนึ่งเชยจนจิปุกกันจ้าไอ้เหล่านี้ไอ้ตะมาทางประกาศเซนตอสัทธาอาหารีอาทัวอนาปุมเตือนปรากฏบอดเปรียบาลัยอนาปุมตอนใจชมโลกประมาณหายพระองค์สมได้เนเปรียเกียรธาโดยเนธาตตอสอเรียจุเมียเตียยเตือนเดเมียเตียยเปรียมโนอากอจยันตอเตเนเตสไรเรียเจียสาเปกตอเตเปรียมจุเรียเมียนจัดโคเขาจับมันเวลหนึ่งเชยจนตามแต่จองเวียบรรดาเปรียเรียจะโกมาตั้งปีเนยจมปัวเปรียเพียประบาดไรเวสันดอเรียจะรุไซอัดใบเมียนเสกใดกอดกลางละอายจัดดอลติลายรีเนียงกรสนาการเปรียมจับกันตราโอเตียงโยเตาเนียงกงเงียบใบโมตรงเปรียกันแสงปีเลียบกราบตูลองวอเปรียจุนัวมกัวอายอโศการุณาปนประมาณ
ตมาทางประกาศเส้นเตาสัทธาอาหารีอาทัวอนาปุมตวนปรากฏบทเปรียบาลัยอนาปุม សូ ตว ម น អនុមោទនី បានប្រកាសសម្ដែងនៅព្រះគាថាដូច្នេះតាំងកណ្ហាជានាវចៈយ៉ាងមង្ខាតិតងតាតនេតណោនេយមាននាបសាចេនកនុតាតាឧទកតៃតេភិក្ខវេហើយភិក្ខុផងទាំងឡាយហើយកាលនោះនាងក្រស្នាទ្រង់ព្រះកំសែងក្រាបទូលព្រះវរបិតាថាបបិទ្ធព្រះជំនួសកាយព្រាមនេះវាយខ្ញុំនឹងឈើច្រត់ឈឺផ្សាមហេមាហាក់ដូចជាខ្ញុំកើតក្នុងផ្ទះវាមិនមែនជារាជបុត្រអម្ចាស់ឡើយបបិទ្ធព្រះជំនួសកាយធម្មតាព្រាមទាំងឡាយតែងមានធัวសពបរោះឯព្រាមចាស់នេះខុសក្រៅច្បាប់ធัวលើសលន់ទុរជនអត់សពបរោះសោះឡើយបបិទ្ធព្រះជំនួសកាយតែចាស់នេះមរៀងវាជាព្រាមពេទ្យពំនិតមកសូមយើងខ្ញុំទៅធ្វើជាខ្ញុំមកលជាយៈធំស្កឹមស្កៃយកភាជាព្រាមទម្រាំតែបានយើងទាំងពីរយកទៅឆៃសាច់ទៅដឹងបបិទ្ធព្រះជំនួសកាយបើដូច្នេះតាមម្ដេចក៏ព្រះអង្គបណ្ដោយឲ្យតាបិសាចនាំយកយើងទៅម្ដេចព្រះអង្គមិនពិចារណាអាណិតអាសូរដល់តិចឡើយកាលនាងក្រស្នាកុមារីក្សត្រីក្រាបទូលព្រះវរបិតាដូច្នេះហើយក៏ញ័ររន្ធត់អស់អង្គប្រានព្រាមក៏ចាប់អស់ដឹកយកទៅអេតប្រណីព្រះមហាក្សត្រក៏ទ្រង់ព្រះកំសែងសោយសោកាណលអំពុលនៅតុកើតមានព្រះハរតីក្តៅអ៊ូលអតានតឹងព្រះឧរាទល់តែព្រះភក្ត្រាឡើងក្រហមទុំរៀងដាលដល់ព្រះនាសាត្រាតែដកដង្ហើមចេញចូលពុំបានស្រួលតោងដកដង្ហើមតាមព្រះអង្គស្រកទៅព្រះនេតទៅសឹងជាឈាមទៅព្រះអង្គរំពឹងជញ្ជឹងក្នុងព្រះរាជហឫទ័យថាអោទុកអញនេះធ្ងន់ពន់ប្រមាណអ្វីមានល្បាយអេះនេះក៏កើតមកតែអំពីសេចក្តីស្នេហាស្រឡាញ់បើដូច្នេះត្រូវអញកាត់បំបត្តិចិត្តស្រឡាញ់ស្នេហាឲ្យជ្រះស្រឡះចេញអំពីសង្សារវដ្តទៅព្រះពោធិសត្វព្រះអង្គយកព្រះប្រញ្ញាសារពេជ្ជដាញាណមកបន្តបងសេចក្តីស្រឡាញ់ស្នេហាបានហើយព្រះអង្គគង់នៅស្ងៀមដូចតាមប្រក្រតីអង្គរីព្រះរាជកុមារទាំងពីរតាជូជក់ព្រាមតាមចាប់ក្រឡាប់នាំទៅឆ្ងាយទូរគមតែនៅពុំទាន់ដល់មិត្តវានៃភ្នំគិរីវង្កត់នាងក្រស្នាក្សត្រីពុំងារឹងត្រង់ព្រះកំសែងយកបំពីលៀបទៅដោយមេរគាដូចមានបាតព្រះគាថាទាំងឡាយថាដូច្នេះអ៊ីមេណោបាតុកាទុក្ខាតិសោចន្ធាសុគតមោនិចេវាលំបកេសរិយេព្រាមណោវាតរេតេអកិនហំតេភូតានិបបតានិអាយ៉ាងណោនេតេឧជង្គាចតេអាសមង្តមេវាអនុបតៃយាសេអបេបាសេសេណោលហងហោវតរេចនីវាលមិចអច្ចាយតទាសេអាសេតោបតោពាលតាំងតរិហណោសុណាវតណោបាទាពាលហង្តរតេព្រាមណោអ៊ីតេតថាវេលំបព្រាមណោកុមារាមេតតេធណោតេអោអ្នកបងងាយបាត់ជើងយើងទាំងពីរស្ទឹងពុលពងរងឈាមរអារអាមអស់ហើយឯណាផ្លូវឆ្ងាយមិត្តរាយទូរគុំព្រាមរឹងខំស្រោតរូតវាយដំបណ្ដាយើងជាខ្លាំងទាំងព្រះអាទិត្យនៅនីឋានទៀបនឹងអស់ស្ដង់គួតកំបាំងបាត់ពីមិត្តព្រៃហើយវេលាអាត្មានេះយើងតែងបានយល់សម្ដេចព្រះជន្នីតែឯណាឡើយយើងនឹងបានយល់ព្រះភិយទៀតអ្នកបងហើយបើដូច្នេះមកយើងនឹងលើកកំបងអញ្ជលីប្រណម្យស្រដីទៅនឹងអស់ទេវតានៅនីស្រះស្រង់កំពុងចង់ឈើលើព្រៃភ្នំលតាវលសូមឲ្យអ្នកជានទទួលសម្ដេចព្រះជន្នីនៃយើងថាព្រាមនេះវានាំយើងពីអាស្រមដើរបង្ខំមកដល់ទ្វារព្រៃហើយយើងទាំងពីរឥតមានរកៀបជាធិអ្វីបៀតបៀនឡើយកុំឲ្យព្រះជំនួសអ្នកអាឡោះអាឡៃបារម្ភមកដល់យើងទាំងពីរទៅចៅចលីខំលើព្រះហួរទាំងពីរទាំងចំណងនោះឡើងបង្គំប្រណម្យសំពងសំរងនៅអស់ទេវតានៅនីដងព្រៃភ្នំនោះថាផូនតោទេវសង្ឃេយោ
បពេតពពួទេវតាទាំងឡាយដកចម្រើនណយបណ្ដាដែលគង់នៅក្នុងកំឡុងពងភ្នំដង្គមព្រៃក្តីស្ដេចគង់កំឡុងចុងព្រះឆ្មាំចាំរក្សានៅឈើទាំងឡាយក្តីស្ដេចគង់កំឡុងចុងស្មៅទាំងឡាយក្តីស្ដេចគង់ក្នុងកំឡុងស្រះថ្លាដកមានបតុមមាផ្កាឈូកក្តីបពេតតាយសូមទានអ្នកករណាមេត្តាលីលាទូសម្ដេចប្រវររាជជននីនៃយើងទាំងពីរថាប្រសិនបើអ្នកមកតាមយើងគុកខ្ញុំកុំបងអង្គឲ្យយូរឡើយសូមឲ្យស្ដេចអញ្ជើញមកឆាប់ក្រែងអ្នកពុំស្គាល់ផ្លូវត្រង់តម្រង់ពីព្រះបរមសាលាមកគ្រាន់តែចោះជើងអ្នកមួយដើរទេបពេតទេវតាទាំងឡាយសូមអញ្ជើញឲ្យអ្នកមកតាមផ្លូវនេះឯងក្រែងអ្នកបានមកយល់យើងខ្ញុំនេះឆាមងហើយភិក្ខុផងទាំងឡាយយាយរីព្រះរាជកុមារទាំងពីរទ្រង់ព្រះកន្សែងយកបំទូលសូមអង្វរអស់ទេវតានៅនាទ្វារភ្នំគិរីវង្កត់ហេតុត្បិតមានចិត្តស្រឡាញ់អាឡោះអាឡ័យព្រះវរបិតាមកគួរឲ្យអសោករណាក្រៃពេអង្គកុមារបពាំងណថេតាំងបពេតាយអាត្មាភាពសម្ដែងថ្លែងព្រះធម៌វិសេសទេសនាព្រះមហាជាដកកាន់កុមារបាបដល់ប្រដាប់នេះទៅនៅព្រះគាថា101ព្រះគាថាក៏ចប់បរិបូរសំគួរដោយនៅវេលានេះឯងញង